một số một số mai há mình gặp thì nó mình gặp ở đi đi đây nó gặp thì nó là nó ăn cái là long lên rồi ăn ấy các bạn cho các bạn chưa bắt đầu luôn còn nhân xanh nhân trong dễ chịu nhân môn nhân trong tôi đã thấy ấy cái mình ăn ăn mình quen đấy hôm nay thì tôi mình tự nhận là ba mình còn tự nó tôi có là lấy lại kia thì bao hai nó còn đây chất nóng này cầm lại tay máu nó sẽ tới mà ăn trong tay là tự nhiên mà mùi trong su pú muốn cái bài trưởng ai cần nhau tôi bỏ lại chân máu mà cho mặt đắng baสมรรถกรรมរបស់ក្មួយឲ្យមកនឹងជាសមិទ្ធកម្មពិតការសន្និដ្ឋានរបស់ក្មួយនឹងវាត្រឹមត្រូវហើយក្មួយរហូតដល់មនុស្សប្រុសម្នាក់នឹងអាចទៅមានមនុស្សស្រីថ្មីមួយទៀតបានហើយមនុស្សប្រុសនឹងនិយាយប្រាប់គេថាដោយសារខ្លួននឹងវាមានបញ្ហាលុយកាក់មានបញ្ហាវិបត្តិច្រើនមិនចង់ឲ្យមនុស្សស្រីនឹងមកចូលរួមរែកជាមួយពូយល់ថាវាមិនសមហេតុមិនសមផលទេគុំសំបីទៅដល់ទៅមនុស្សប្រុសនឹងទៅមានស្រីថ្មីសំបីតែមនុស្សប្រុសនឹងអត់មានស្រីថ្មីសោះណារួចហើយរុញមនុស្សស្រីនឹងចេញផ្ដាច់ទំនាក់ទំនងគ្នាដោយសារខ្លួនមានវិបត្តិហិរញ្ញវត្ថុមិនចង់ឲ្យមនុស្សស្រីនឹងចូលរួមពូគិតថាមនុស្សនឹងគិតតែពីខ្លួនឯងអត់គិតដល់មនុស្សស្រីនឹងផងមនុស្សស្រីធម្មតាគ្នាស្រឡាញ់គ្នាចង់ចូលរួមនៅពេលដែលគូស្នេហ៍របស់គ្នាមានផលវិបាកគ្នាពិតជាចង់ចូលរួមបើសិនណាជាអ្នកនឹងវាពិតថាមិនចង់ឲ្យចូលរួមមែនតែនអីមែនតែនណាក្មួយវាត្រូវរករឿងស្អីមួយដែលថាមិនឲ្យនាងស្រីនឹងដឹងណាបិទបាំងការងារអស់នឹងកុំឲ្យនាងនឹងចូលរួមបានក៏ប៉ុន្តែដល់ពេលមកដាច់សេចក្តីស្នេហាអានឹងមិនរឿងស្រួលទេណាក្មួយដាច់សេចក្តីស្នេហាវាជាបញ្ហាមួយតាក់ទងជាមួយនឹងបញ្ហាផ្លូវចិត្តនាងរងការវាយប្រហារធំណាបើទោះបីជារឿងនឹងជារឿងស្មោះត្រង់ដែលបុគ្គលនឹងបានគិតឃើញថាមិនចង់ឲ្យនាងចូលរួមបញ្ហាអស់នឹងមែនណាបរិះនឹងគឺគិតតែខ្លួនឯងអានឹងនិយាយពីស្មោះអត់មានស្រីថ្មីទេអត់មានស្រីថ្មីទេគឺថាបរិះនឹងគឺរុញនាងចេញមែនប៉ុន្តែតែអាត្មានិយមក្មួយវាត្រូវគិតដល់សេចក្តីស្នេហាមួយដែលមនុស្សស្រីនឹងបានធ្វើចំពោះខ្លួនហើយនៅពេលដែលមនុស្សប្រុសដែលខ្លួនស្រឡាញ់ជួបបញ្ហាខ្លួនរត់ចោលកើតអត់ខ្លួនមានថ្លឹងថ្លែងផ្លូវចិត្តនឹងចំពោះមនុស្សស្រីនឹងអត់តើគ្នាអាចធ្វើបានអត់មនុស្សស្រីនឹងត្រូវចូលទៅនិយាយថាបងធ្វើបែបហ្នឹងបងគិតតែខ្លួនឯងទេបងមិនគិតដល់អូនទេពេលវេលានៃការឈឺចាប់ក្រលំបាកហ្នឹងគឺជាពេលវេលាងាយនឹងរងការឈឺចាប់ហើយក៏ជាពេលវេលាដែលងាយនឹងបង្កើតអនុស្សាវរីយ៍ដែលជ្រៅនៅក្នុងសន្តានចិត្តរបស់គូស្នេហ៍ដែរអាពេលវេលាកំពុងឈឺចាប់ហ្នឹងជាពេលវេលាដែលងាយនឹងរងការឈឺចាប់ធ្វើមិនស្រួលគឺឈឺចាប់ប៉ុន្តែក៏ជាពេលវេលាងាយនឹងសាងអនុស្សាវរីយ៍ជ្រៅជ្រះរវាងមិត្តភ័ក្តិក៏ដោយបងប្អូនក៏ដោយគូស្នេហ៍ក៏ដោយអាពេលដែលយើងកំពុងក្រលំបាកហ្នឹងគឺជាពេលវេលាដែលអាចសាងអនុស្សាវរីយ៍បានហើយដល់ពេលមនុស្សប្រុសនឹងរុញចេញអត់ឲ្យមនុស្សស្រីនឹងមកចូលរួមគឺថាគិតតែម្នាក់ឯងអត់គិតគេប៉ុន្តែពូថាដូចមិនងាយមនុស្សណាគិតដល់ម្លឹងឯក្មួយមនុស្សប្រុសតែស្រឡាញ់មនុស្សស្រីហើយពេលដែលមានរឿងហ្នឹងវាអោបគ្នាហ្មងវាមានតែយំចូលគ្នាហ្មងមិនអាចទេក្មួយបើថាមនុស្សនឹងកើតមហារាជវាត្រូវងាប់វាត្រូវអីមិនដឹងទេអានឹងចង់ឲ្យមនុស្សស្រីនឹងដាច់ចិត្តទៅងាប់ទៀតអីបើថាត្រឹមតែវិបត្តិរឿងហិរញ្ញវត្ថុលើកលែងថាអូបើសិនណាជានៅជាមួយគ្នាទៅតឡាការគេចាប់ទាំងពីរអីមិនដឹងទេបើគ្រាន់តែថាវាមានវិបត្តិហិរញ្ញវត្ថុនឹងជួយដោះស្រាយគ្នាទៅពូថារឿងនឹងដូចមិនតំណងសោះហើយបើលោតែមានស្រីថ្មីទៀតហ្នឹងគឺថាมันអាចទទួលយកបានទាល់តែសោះតែមកក្មួយប៉ុន្តែនេះតាមសមត្ថកម្មដែលក្មួយឲ្យណាចឹងបានគូស្នេហ៍មួយបើសិនណាជាអ្នកទាំងពីរហ្នឹងពិតជាមានបំណងចង់ដោះស្រាយបញ្ហាវិបត្តិរបស់ខ្លួនពិតប្រាកដមែនគឺថាសូមនិយាយដោយស្មោះត្រង់អាណាខុសឲ្យដឹងខុសរឿងមិនឲ្យដឹងរឿងប៉ុណ្ណឹងឲ្យតាមដំណើរមកខ្លួនយើងខុសឲ្យដឹងខ្លួនយើងខុសបើថាខ្លួនយើងខុសហើយនៅតែបំពេញទេដោះស្រាយវាមិនចេញទេហើយយើងនិយាយថាយើងចង់ដោះស្រាយបញ្ហាឲ្យយើងត្រូវគ្នាឡើងវិញហើយដល់ពេលនិយាយមកគេនិយាយពីកំហុសរបស់ខ្លួនអត់ស្ទង់មើលថាអញខុសចឹងមែនគិតតែពីប្រកែករួចហើយរកកន្លែងដាក់ទៅគេវិញហើយធ្វើម៉េចមិនបានទៅត្រូវគ្នាកើតក្មួយសរុបមកវិញពូចង់និយាយថាអ្វីដែលពូនិយាយនេះគឺតាមសមត្ថកម្មដែលក្មួយឲ្យពូមិនបានដឹងច្បាស់អំពីរឿងនឹងថាវាយ៉ាងម៉េចទេពូឲ្យពូនិយាយពូបកស្រាយតាមតែសមត្ថកម្មដែលក្មួយឲ្យឥឡូវក្មួយបន្តទៅទៀត
មានបរិះថ្មីចូលមកទៀតទេខ្ញុំសុំបន្តទៅខ្ញុំសុំបន្តមិនទាន់ដល់បរិះថ្មីខ្ញុំបន្តអាការយល់ខ្ញុំបញ្យល់មនុស្សម្នាក់ស្រីហ្នឹងខ្ញុំបញ្យល់ថាអូនមកកាន់ជាមនុស្សប្រុសហ្នឹងយកអត់ហើយជាឲ្យទី2គេបញ្យល់ដល់អូនឯងយល់ឲ្យទី2ហើយគាត់ឯងព្រមទទួលអ្វីដែលជារបស់គេហើយវាឲ្យផលឲ្យដែលគេត្រូវចាត់អូនឯងចេញហ៎វាត្រូវចាត់ចេញពីជីវិតគេមកចាត់ចេញពីជីវិតគេតើក្នុងជីវិតគេអាចយកប្រពន្ធដល់ទេមកបញ្យល់ប្រពន្ធដល់អាហ្នឹងណាមិនខុសពីថាមិនឲ្យទី2មែនជាបាច់ខាតខ្ញុំចង់បញ្យល់ម្នាក់ហ្នឹងថាម៉េចបញ្យល់ឲ្យវាទទួលយកកុំឲ្យចិត្តវានៅតែអញ្ចឹងកុំឲ្យចិត្តវានៅអញ្ចឹងប៉ុន្តែខ្ញុំមិនដឹងថាសមត្ថភាពនៃការបញ្យល់របស់ខ្ញុំអាចស្រេចទាញចិត្តគាត់ត្រឡប់មកវិញអត់ទេពីព្រោះគាត់ឆ្លាញ់ជាធ្លាក់ដល់លងជ្រៅជ្រួយទៅមកហើយធ្លាក់ដល់លងណាក៏ដោយក្មួយក៏ត្រូវតែងើបមកវិញដែរពីព្រោះជារឿងដែលយើងសម្រេចចិត្តធ្វើដូច្នេះពេលដែលជាប់ផុងអញ្ចឹងបើអ្នកដតីអាចអូសឡើងបានអាហ្នឹងវាមិនបញ្ហាទេបើគេមិនអូសឡើងអាហ្នឹងបន្ទោសគេទៅប៉ុន្តែរឿងស្ថានភាពផ្លូវចិត្តមានណាទៅអូសបានមានសបៃខ្លួនគេអូសហើយបើខ្លួនហ៊ានធ្វើឲ្យខ្លួនជួបបញ្ហាអត់ព្រមអូសនឹងធ្វើម៉េចអាហ្នឹងយើងគ្រាន់តែបញ្យល់ឲ្យមកផ្ទះវិញមិនដេកយំទៅនឹងធ្វើម៉េចវាអស់ត្រឹមប៉ុណ្ណឹងពីព្រោះខ្លួនគេជាអ្នកជួយខ្លួនគេបើខ្វះលុយខ្វះកាក់យើងជាជួយពីក្រៅទៅបានតែរឿងផ្លូវចិត្តហ្នឹងយើងគ្រាន់តែបញ្យល់រួចហើយខ្ញុំនិយាយទៅលឺច្បាស់ទៅឲ្យខ្ញុំទៅធ្វើការខ្ញុំទៅធ្វើការវាលឺមកសិនយើងកាលលឺច្បាស់ក្មួយលឺច្បាស់ខ្ញុំនិយាយទៅវាយ៉ាងស្រេចលឺច្បាស់ក្មួយលឺច្បាស់បាទខ្ញុំខំប្រឹងស្រែកឲ្យនិយាយមកក្មួយខ្ញុំខ្ញុំនិយាយពីចិត្តរបស់ខ្ញុំវិញម្ដងដល់ក្នុងការងារបដិវត្តមួយហ្នឹងការងារបដិវត្តរបស់ពួកយើងគឺជាការងារមួយដែលត្រឹមត្រូវជាបំកតិគឺប្រហែលនៃការរស់របស់ពួកយើងអញ្ចឹងការងាររបស់យើងត្រឹមត្រូវយើងទៅឆ្លាញ់មនុស្សស្រីម្នាក់តែមិនមែនជាមនុស្សដែលយល់ឲ្យរីករាយតែយើងសង្ឃឹមថាថ្ងៃណាមួយយើងនឹងយល់មនុស្សស្រីម្នាក់ហ្នឹងឲ្យយល់ពីមនុស្សពុំជាយល់ពីសុបិនរបស់ពួកយើងដល់តែយើងទៅគាត់ទៅយើងឆ្លាញ់យើងចិត្តឆ្លាញ់នឹងស្រីហ្នឹងហើយតែគេមិនទាន់យល់ឲ្យទីទេសម្រាប់ខ្ញុំយល់ថាមកយើងទៅយល់ជាយើងទៅយល់អស់ចិត្តអាលីងអាឡូតអស់ហើយនៅតាមយល់ឲ្យទីទៅខាងនឹងការងាររបស់ពួកយើងមនុស្សស្រីហ្នឹងគឺចាប់ចោលនេះន័យថាម៉េចសម្រាប់ខ្ញុំសុបិនមួយដែលខ្ញុំចង់ទៅជួយឲ្យជាយើងចាត់ឲ្យស្នេហារបស់យើងឆ្លាញ់ចាត់ទៅវាឈឺប៉ុន្តែម៉ែហ្នឹងមិនបានចូលរួមសុបិនមួយយើងផងដល់យកមករួមដល់វិធីថាម៉េចហើយមកមនុស្សខ្ញុំយល់ថាបើខ្ញុំជាមនុស្សប្រុសម្នាក់ហ្នឹងនៅតែទទួលយកមនុស្សស្រីម្នាក់ហ្នឹងទៀតតើមើលចិត្តខ្លួនឯងតើអាចជាប់អីមួយទេជាប់សេចក្តីស្រឡាញ់នៅរូបសម្រស់របស់គេជាប់នឹងគេមានបានអញ្ចឹងបើនៅតែជាប់អាហ្នឹងទេអ្នកមិនទាន់ចំលក្ខណៈជា LDC ទេអ្នកព្រមថាគ្រប់គ្រងទស្សនៈរបស់ LDC ថាល្អគឺជនបដិវត្តម្នាក់ខ្ញុំយល់ថាសម្រាប់អ្នកដែលត្រូវទៅខ្លៅមួយដែលត្រូវទៅអញ្ចឹងអ្នកដែលមកចូលរួមមួយយើងគឺជាមនុស្សដែលចូលរួមឲ្យសុបិនយើងថាប់ដល់តែបើអ្នកជាមនុស្សដែលមកបោះសុបិនមកពួកយើងមនុស្សនឹងអត់តម្លៃអ្នកនៅតែយកមនុស្សអត់តម្លៃយ៉ាងទៀតអ្នកមិនមែនต้องជាមនុស្សជាជនបដិវត្តតែយើងរបស់ខ្ញុំយល់ថាអញ្ចឹងត្រូវក្មួយត្រូវខ្ញុំបន្តពីរឿងហ្នឹងខ្ញុំអាមួយហ្នឹងតែវាត្រង់តែឆ្លាញ់អ្នកស្រីហ្នឹងខ្ញុំនិយាយថាវាខ្ញុំថាអូនជនបដិវត្តឲ្យតាឲ្យដែរឲ្យការងារឲ្យទៅនេះស្រីមកធ្វើការមួយយើងគឺជាមនុស្សដែលឲ្យរួមសុបិនទៅមួយយើងនេះរឿងអីដែរអូនឯងត្រូវទៅមកមនុស្សស្រីហ្នឹងអូនឯងទៅយល់វាអត់ទេជាមនុស្សប្រុសមនុស្សដែលរងងំមិនចាក់ទៅមកមនុស្សស្រីអូនក្បាលវាគឺជាមានអារម្មណ៍ថាខុសទៀតណាហើយខ្ញុំនិយាយថាចឹងប្រុសថ្មីក្មួយប្រុសថ្មីប្រុសថ្មីប៉ុន្តែអកនោះនិយាយឲ្យវិធីដែរប៉ុន្តែមិនទាន់ដល់ជំរឿមួយទេខ្ញុំចង់និយាយប្រាប់វាឲ្យនិយាយត្រូវក្មួយនិយាយត្រូវក្មួយការលះបង់របស់ប្រុសក្រោយហ្នឹងណាបើសិនណាជាចំស្រីដែលមិនឲ្យតម្លៃទៅលើការលះបង់របស់មនុស្សប្រុសហ្នឹងណាហើយមនុស្សប្រុសហ្នឹងនៅតែទូនទិញរឿងលះបង់ណាពូគាត់ថាមិនមែនលះបង់ទេអានេះគឺស្នេហាងងឹតងុលការលះបង់របស់វាចំពោះមនុស្សស្រីហ្នឹងគឺគ្មានតម្លៃទេកុំថាមនុស្សស្រីហ្នឹងមិនឲ្យតម្លៃយើងពីខាងក្រៅក៏មើលឃើញថាវាអត់តម្លៃពីព្រោះទៅលះបង់ចំពោះមនុស្សស្រីមួយដែលអត់តម្លៃដំបូងដៃគឺយើងផ្ដល់ឱកាសយើងលូកដៃដើម្បីទាញនាងមក
ជាអនុស្សាវរីយ៍ជាអំពើល្អដែលយើងចាប់ផ្ដើមធ្វើមុនវាគួរតែបាននៅសេចក្តីរំភើបមួយពីនាងនៅពេលដែលនាងជួបបញ្ហាអញ្ចឹងមានមនុស្សមកលូកដៃចូលរឿងអស់ហ្នឹងដល់ពេលនាងមិនឲ្យតម្លៃនាងនៅតែជាប់ជាមួយនឹងប្រុសចាស់ទៅទៀតរហូតដល់នឹកប្រុសហ្នឹងគេមិនល្អច្រើនដងច្រើនលើកច្រើនសារជាមួយហើយនាងនៅតែចិត្តមិនដាច់ទៀតយើងជាមនុស្សថ្មីហ្នឹងមើលយូរទៅក៏មានអារម្មណ៍ថានាងមិនស័ក្តិសមទទួលនៅការលះបង់របស់យើងណាហើយបើប្រុសហ្នឹងគេថាគេនៅតែលះបង់ទៀតពូថាវាមិនមែនជាការលះបង់ទេប្រហែលជាវាជាប់នឹងរឿងស្អីមួយដែរហើយស្នេហាតណ្ហារបស់វាដែរហើយក៏មិនដឹងខ្ញុំសំកាត់វាទៅការមួយក្រុមខ្ញុំក្នុង LDP មានមហាគ្រួសារមួយ LDP ប៉ុន្តែមហាគ្រួសារ LDP មិនមែនតែតែមនុស្សទាំងអស់ហ្នឹងមានទំហំទឹកចិត្តស្មើគ្នាមិនចង់មានន័យថាម៉េចតែថាយើងមានចំណុចក្នុងការអត់ទីយើងជំនួយអញ្ចឹងយើងចូលរួមនៅក្នុងការកសាងប្រទេសយើងរៀនចលនាយើងតាមរបៀបនៃការធ្វើជំនួយរបស់យើងយើងមានតង់មកទឹកចិត្តថាតើមនុស្សនឹងវាមានទំហំទឹកចិត្តរបៀបនៃការធ្វើជំនួយរបស់វាថាហើយយើងគុំគ្នាមកបានជាលក្ខណៈស្ថានមួយគោលនៅក្នុងដើម្បីជំរុញរកការយើងគុំដូចបងប្អូនយើងជាតគ្នាជួយមកអាននៅផ្ទះនៅខឲ្យមកអានចឹងទៅខ្ញុំបានបង្កើតអានឹងមួយខ្ញុំចង់ប្រាប់វាថាម៉េចគម្រឹងខ្លួនក្នុងនាមជាជនបដិវត្តខ្ញុំខ្ញុំនិយាយទៅចឹងខ្ញុំឃើញបងប្អូនយើងខ្លះខ្ញុំនិយាយយ៉ាងថាបើចាស់បងប្អូនយើងទៅពិចារណាតើការគិតរបស់ខ្ញុំត្រូវអត់ในการเกิดมาเนี่ยมันไอ้เนี่ยมันได้เลยตาบองๆยังมีหลายร้านแต่ต้องปรุงคนตายมันตายถึงมันខ្ញុំយល់ថាខ្ញុំជាអ្នកអត់ទេចឹងអ្នកអត់ទេមិនគួរទៅឡាយទៅស្រាអំពីនយោបាយទេតែណាឡាយស្រាអំពីនយោបាយអាហ្នឹងខ្ញុំយល់ខ្ញុំប៉ុន្តែចិត្តពីអ្នកយល់ឲ្យទីដល់ទៅអាប្រស្នៈទៅអាទៅនឹងត្រូវមិនមែនត្រូវតែលើកដៃស្រាត្រូវតែលើកទៀនយកមកវិញឡាយមកដល់ថ្ងៃនេះតែត្រឹមឡាយតែខ្ញុំអត់ស្គាល់តែមិននយោបាយពីព្រោះអីយើងក្នុងនាមជាចេញអ្នកត្រូវធ្វើតាមអ្នកក្នុងនាមជាចេញមកអ្នកអានេះតែឡាយអ្នកមិនមែនជាចេញខ្ញុំយល់ថាអញ្ចឹងដូចជាឃើញក្រុមគេថាមានក្រុមអធិការមួយចោះចង់ធ្វើជាតារាចង់ធ្វើជាក្រុមតន្ត្រីមួយតែនៅក្នុងស្រុកខ្មែរតែមកទៅទុកទេចង់បានជាលក្ខណៈតន្ត្រីមួយវាមានមនុស្សគុំវិទ្យានៅក្នុងហ្នឹងតែមកមានទីជំរឿនអញ្ចឹងទៅអញ្ចឹងវាត្រូវថាឆ្លងចិត្តអាភិបល្បីសិនឲ្យមានមនុស្សក្រៅមកចូលមកគ្រប់គ្រងប៉ុន្តែបើអ្នកធ្វើការងារហ្នឹងហើយអ្នកនៅតែឡោចជំទាស់អំពីគណៈបកនិយាយតែណាមួយយើងអញ្ចឹងមិនគណៈបកយើងវាមិនល្អវាល្អតាមយើងធ្វើដើម្បីឲ្យយើងទៅដល់យើងឲ្យដល់ប៉ុន្តែអ្នកនៅតែឡោចជំទាស់អាហ្នឹងបើពេលអញ្ចឹងមានអ្នកណាក្រៅពីចលនាយើងដល់ចូលរួមបងប្អូនយើងមានអ្នកណាចូលបងប្អូនយើងអត់មានតែអញ្ចឹងយើងទៅល្បីមកតយើងយកទស្សនៈយើងដែលយើងចង់យកកម្លាំងនៅក្នុងសង្គមយើងចង់យកបទចម្រៀងយើងដែលយើងជួយបានយកដាក់នៅក្នុងសង្គមយើងដាក់វាមកមានន័យថាខ្ញុំគិតថាអ្នកមិនច្បាស់អំពីគោលដៅរបស់អ្នកដែលចង់ទៅខ្ញុំចង់ចូលពួកកន្លែងហ្នឹងថាទេតើអ្វីដែលខ្ញុំគិតហ្នឹងវាត្រូវអត់ត្រូវក្មួយត្រូវក្មួយត្រូវពូស្ដាប់ទៀងទាត់ត្រូវក្មួយខ្ញុំយល់ថាអញ្ចឹងហេតុអីតែមុនខ្ញុំរៀបលើដៃចុចផ្ទះខ្ញុំថាអញមិនបានច្បាស់នៅក្នុងចិត្តអញជាជនបដិវត្តអញចង់ទៅចេញមានន័យថាបើអញនៅផ្ទះហ្នឹងអញមិនមែនចេញគឺមនុស្សមិនគេមិនឲ្យគេដឹងមនុស្សគេមិនឲ្យគេដឹងខ្ញុំបាច់ឲ្យបងប្អូនឲ្យទីទាំងឡាយអើយខ្ញុំអត់ឃើញថាក្នុងក្រុមយើងមិនស្គាល់យើងថាយើងជាឲ្យទីមកទេជាមនុស្សដែលមានជំរឿមិនបាច់យើងដាក់ឈ្មោះពីខាងមុខឲ្យទីឬក៏យើងកាត់ទៅថាឲ្យទីតែអ្វីដែលជាការនិយាយរបស់យើងជាពួកអ្នករបស់យើងសម្រាប់នៅក្នុងសង្គមហ្នឹងទេនឹងយើងដល់ទៅជំនុំមានជំរឿខ្ញុំទទួលស្គាល់ថាអ្នកកំស្ដាប់យល់ល្មមមិនអាចមើលដឹងទេអ្នកខ្លះប៉ុន្តែយើងមិនដែលស្គាល់ពីរឿងហ្នឹងទេយើងខំប្រឹងធ្វើការឲ្យដល់គោលដៅរបស់យើងចឹងបងប្អូនត្រូវតែធ្វើវាបើបងប្អូនធ្វើទៅថ្ងៃខ្ញុំយល់ថាវាអត់ងាយដល់គោលដៅវាអត់ងាយតាមអាការយល់របស់បងប្អូនសម្រាប់ខ្ញុំបានធ្វើហើយការងារហ្នឹងអញ្ចឹងតាមទៅឲ្យទីតើជាប់មួយមនុស្សស្រីឲ្យទីដែរ
Anh mình thấy ở đi thấy mình thấy cái lắc mấy cái đám mình thấy mình còn vô lại chụp đầu mùi đấy mình còn chụp đầu cặp sau cặp mang mà thế chẳng nếu mình nông mình nghe gì đó đây cái đặt con mình chiết máu này chẳng á ơi mình tự nó phải lắm học á ấy con mà em chỉ chôn tạ đi bọt nhóm cho luôn đặt con nâng số hay nhóm chạy lưới của nhóm con thời cá hay gì để ta follow con chẳng lại nhá con vô được sự chặt nhà anh thấy nhưng mà đại quá đấy cho cô vào được học nữa học con học nữa tại sao cô việc liêu cô មានលៀកមួយជំរាបលួយខ្ញុំសូមទទួលខ្សែទូរស័ព្ទជាបន្ត Halo សូមជំរាបសួរ បាទ លោកអាចជំរាបអាយុហើយនឹងទីកន្លែងដែលលោកខលមកផង បាទ Halo បាទ សូមអញ្ជើញសូមលោកនិយាយ ខ្ញុំជំរាបរដ្ឋាខេត្តកណ្ដាលទៅបាទហើយខេត្តកណ្ដាលទៅបាទជំរាបពូផងបាទ ជំរាបសួរមួយ បាទអាយុខ្ញុំ30ជាងបាទ35ហើយបាទខ្ញុំ35ហើយបាទ35ហើយបាទ សូមអញ្ជើញលោកមានសំណួរ បាទស្ដាប់ឬយើងយឺតមិនតិចតាមអ៊ីនធឺណិតណាបាទហើយនិយាយទៅ លោកស្ដាប់តាមទូរស័ព្ទមកតែម្ដងទៅវាងាយជាងព្រោះវាអត់យឺតតាមទូរស័ព្ទទៅ បាទសម្រាប់តែរឿងគូសាស្នេហាចឹងបើសិនជាកាន់ណៃបងប្អូនយើងអត់ទាន់មានស្នេហាខ្ញុំទូពូទៅសម្រាប់ LP ដែលអត់គួរតែយកស្នេហាទៅសម្រាប់ LP គ្នាឯងឬមិនយ៉ាងម៉េចទៅ រឿងស្នេហាក្មួយពិបាកនឹងកំណត់ណាក្មួយពីព្រោះរឿងអស់ហ្នឹងដូចរឿងមនុស្សឈួតចឹងក្មួយចិត្តស្នេហាគឺដូចចិត្តមនុស្សឈួតចឹងក្មួយវាអត់មានកំណត់ថាត្រូវតែស្នេហានឹងជាអ្នកនៅក្នុង LDP ជាមួយគ្នាឬក្រៅ LDP វាមិនអញ្ចឹងក្មួយអាសេចក្តីស្នេហាហ្នឹងវាឃើញទៅប្រស្រ័យតាក់ទងជាមួយគ្នាទៅអីទៅវាស្រឡាញ់មកអញ្ចឹងហ្មងតែប៉ុណ្្នឹងឯងដល់ពេលអញ្ចឹងថាយើងត្រូវតែរៀបការជាមួយនឹងមនុស្ស LDP ខ្លួនយើងអាហ្នឹងយើងមិនទាន់មានសេចក្តីស្នេហាយើងអាចកំណត់ចឹងបានប៉ុន្តែស្រាប់ដើរជួនកាលជួបកមុំជនជាតិភាគតិចឆ្លាញ់ក្នុងបាត់ទៅហេះទាន់មាន វាទៅអញ្ចឹងណាវាយើងនិយាយយើងថាបានហើយប៉ុន្តែដល់ពេលជាក់ស្ដែងឬសេចក្តីស្នេហាល្ងឹតខ្លាំងក្មួយអញ្ចឹងមកសេចក្តីស្នេហាគេមិនបដោយវាតាមតែចិត្តវាដែលវាចង់នឹងទេពីព្រោះបើសិនជាយើងលុះនៅក្នុងអំណាចនៃតណ្ហាដែលឃើញចេះតែស្រឡាញ់ហ្នឹងវាស្ថិតនៅក្នុងស្នេហារបស់សត្វអេរិឆានយ៉ាងហោចបំផុតមនុស្សខ្លាំងក្មួយវាមានតម្លៃឲ្យយើងស្រឡាញ់ឧទាហរណ៍ថាគ្នាវាមិនយល់ LDP ក្មួយប៉ុន្តែ slow ណាជួយយើងច្រើនណាល្អប៉ុន្តែសមត្ថភាពខួរក្បាលគ្នាយល់អត់បានហ្មងដល់ពេលអញ្ចឹងយើងមើលយូរយើងចេះស្រឡាញ់វាដូចស្រឡាញ់ប៉ុន្តែគ្នាយល់ LDP អត់បានហ្មងហើយគិតថាមកជីវិតហ្នឹងប្រហែលយល់អត់បានទេប៉ុន្តែស្រឡាញ់យើងលះបង់ដើម្បីយើងច្រើនមានអនុស្សាវរីយ៍ហើយក្មួយគិតធ្វើម៉េចមនុស្សហ្នឹងអត់យល់ LDP ទេប៉ុន្តែតាមប្តីអញ្ចឹងហើយធ្វើម៉េចហើយយើងថាអត់ទេស្រឡាញ់ត្រូវតែ LDP អាហ្នឹងមិនទាន់ស្រឡាញ់ជាថាបានទេប៉ុន្តែដល់ពេលជួបប្រទះផ្ទាល់អាហ្នឹងយើងគិតមិនយល់ទេរឿងសេចក្តីស្នេហាហ្នឹងពូមិនបន្ទោសទេក្មួយរឿងអញ្ចឹងប៉ុន្តែពូបន្ទោសរឿងស្នេហាអាផ្លូវភេទឃើញផ្លឹបចេះតែទៅឃើញផ្លឹបចេះតែទៅហ្នឹងបើថាស្រីហ្នឹងជួនកាលមិនយល់ LDP ទេក្មួយប៉ុន្តែមានតម្លៃដែរគឺថាវាមានអនុស្សាវរីយ៍ជួយគ្នាជួយអីចឹងសមត្ថភាពយល់អត់បានហ្មងតែពេលអញ្ចឹងយើងអាចនឹងគ្រោះដែរមិនចាំបាច់ថាអូត្រូវតែស្រឡាញ់មនុស្សក្នុង LDP ដូចគ្នាទេសូមឥឡូវឧទាហរណ៍ថាមិនថា LDP ឬក៏ LDP អញ្ចឹងដើម្បីឲ្យជីវិតឲ្យគូអាចរស់នៅចុះសម្រុងគ្នាបានច្រើនអាចមានគោលអីទៅហើយបងនិយាយរួមគឺថាវាស៊ីសងនៅមួយគ្នានឹងហ្មងប្រស្រ័យមិននៅដេកនៅទេណាចង់និយាយថាប្រស្រ័យតាក់ទងមួយគ្នាញឹកញាប់ចឹងទៅ LDP មកកណោហ្នឹងរៀបការមួយគ្នាអត់បានទេមួយនៅមួយនេះអត់កើតតចរិតវាដូចគ្នាណារាប់អានបងប្អូនបានតែស្រឡាញ់គ្នាអត់កើតទេអញ្ចឹងណាវាខុសអធិស្ឋានគ្នាណាមិនទៅជា LDP ជាចាប់គូអីទៅអត់រួចទេរឿងស្នេហាវាអញ្ចឹងមួយសំខាន់គឺវាចុះសម្រងគ្នាសំខាន់គឺនៅបែកគ្នាទៅវាស្រឡាញ់ដូចថាមានអារម្មណ៍ថាអាចនៅមួយគ្នាកើតនិយាយមួយគ្នាកើត LDP ខ្លះនិយាយមួយគ្នាកើតទេបានតែធ្វើបងប្អូនទេដល់ពេលធ្វើស្អីស្នេហាកើតទេទៅប្រពន្ធបានអត់បានទេប៉ុន្តែពូគាត់ចង់ផ្ដល់តម្រុយខ្លះរឿងស្នេហាណាពូមើលឃើញច្រើនណាស់មនុស្សដែលដូចថាយកស្នេហាត្រឹមតែរឿងផ្លូវភេទណាដូចថាវាមិនមែនជាដៃគូជីវិតពិតប្រាកដសម្រាប់មនុស្សដែលមានមនោសញ្ចេតនាច្រើនវាត្រូវការដៃគូជីវិតមួយដែល
ពេញតួជាដៃគូជីវិតយើងអាចទៅចែកគ្រប់រឿងបានក្នុងជីវិតជាមួយនឹងដៃគូរបស់យើងមនុស្សច្រើនណាគឺថាប្រពន្ធហ្នឹងគ្រាន់តែទុករឿងផ្លូវភេទហ្នឹងទៅរួចហើយការងារស្អីក៏និយាយមិនបានដែរទុករឿងហ្នឹងហើយមកដល់ខាងក្រៅវិញមានបញ្ហាលំបាកអីចឹងទៅក៏ដោះស្រាយដោយខ្លួនឯងទៅជួបមិត្តជួបភ័ក្តិអីចឹងទៅណាស្នេហាដែលវាមានតម្លៃស្រស់បំព្រងជាស្នេហានោះគឺថាវាទាល់តែមានតម្លៃក្នុងការលះបង់ឲ្យគឺថាយើងមើលទៅឃើញមនុស្សស្រីហ្នឹងយើងគិតថាមនុស្សហ្នឹងស័ក្តិសមនឹងលះបង់ឲ្យដល់ពេលមនុស្សស្រីហ្នឹងក៏មើលឃើញមនុស្សប្រុសហ្នឹងវាមានតម្លៃស័ក្តិសមនឹងលះបង់ឲ្យតម្លៃបែបហ្នឹងដែលជាស្នេហាមួយស្រស់បំព្រងណាពីព្រោះយើងនឹងមានអារម្មណ៍ថាក្រៅអំពីការរួមភេទហ្នឹងគឺវាមានអាតម្លៃមនោសញ្ចេតនាដែលផ្អែមល្ហែមក្នុងជីវិតរបស់យើងណាវាមានអាតម្លៃហ្នឹងណាយើងនៅចាំអនុស្សាវរីយ៍ទាំងអស់ដែលយើងបានសាងជាមួយគ្នាបានលះបង់ជាមួយគ្នាប៉ុន្តែភាគច្រើនស្នេហាស្រុកខ្មែរគឺអត់គឺមនុស្សយកប្រពន្ធហ្នឹងគឺយកដើម្បីបង្កើតកូនហើយរួមភេទហ្នឹងទៅដល់ពេលរឿងស្នេហាជាគូជីវិតពេញលក្ខណៈជាដៃគូដែលមានមនោសញ្ចេតនាផ្អែមល្ហែមហ្នឹងគឺអត់មានពូលើកឧទាហរណ៍អំពីរឿងម្ដាយពូបន្តិចក្មួយការពិតម្ដាយឪពុកពូបងម្ដាយពូដល់ទៅដូចជា24ឆ្នាំហើយឪពុកពូជាមួយនឹងម្ដាយរបស់ម្ដាយពូពួកម៉ាក់គ្នាពួកម៉ាក់គ្នាម៉ែរបស់ពូមានម៉ែហ្នឹងហើយម៉ែហ្នឹងត្រូវជាពួកម៉ាក់របស់ប្តីមកម៉ែឪពុករបស់ពូហើយជាពួកពូហើយដូចជាហើយជាអាយុបងនិយាយមួយឆ្នាំផងយ៉ាងប៉ាពូឪពុកពូហើយគាត់មានប្រពន្ធមុន2ប្រពន្ធលើកទី1ហ្នឹងគាត់កើតមហារីកដោះស្លាប់ទៅមានកូន2ចុងក្រោយមកគាត់ការមួយទៀតបានដូចជា7ថ្ងៃគាត់លែងទៅចុងក្រោយគាត់មកការជាមួយម្ដាយពូមិនបានដឹងច្រើនអំពីរឿងឪពុករបស់ពូទេពីព្រោះថាគាត់ស្លាប់នៅពេលដែលពូអាយុប្រហែលជា6ឆ្នាំអញ្ចឹងពូអត់ចាំអនុស្សាវរីយ៍អីជាមួយគាត់ច្រើនតែម៉ែគាត់និយាយគាត់ថាឪពុករបស់កូនសម្រាប់ម៉ែគឺមានតម្លៃក្នុងចំណុច3ទី1គឺជាប្តីទី2គឺជាអ្នកមានគុណទី3គឺជាគ្រូពេលឪពុកឯងឃើញម៉ែគិតថាគាត់មិនស្រឡាញ់ម៉ែទេគាត់ឃើញទៅគាត់ឃើញម៉ែគឺជាមនុស្សដែលជួយក្នុងគ្រួសារខ្លាំងបងស្រីរបស់ម៉ែរបស់ពូនឹងគាត់កាត់កាល់ចោលពីព្រោះធ្វើបាបប្អូនពេកដល់ពេលម៉ែពូគាត់ខូចជើងមកហៀងចាំប្អូនម៉ែជាមនុស្សទី2ក្នុងគ្រួសារគាត់ចាំប្អូនខ្លាំងណាប្អូននៅក្នុងបន្ទុកទាំងអស់ធ្វើការដល់ពេលឪពុកពូនឹងមកឃើញគាត់ដូចជាអាណិតមនុស្សស្រីម្នាក់ហ្នឹងហ្មងគាត់អាណិតមនុស្សស្រីម្នាក់ហ្នឹងគាត់សម្រេចចិត្តថារៀបការហ្មងម៉ែគាត់និយាយថាគាត់នៅចាំអនុស្សាវរីយ៍ឪពុកពូនិយាយថាបងមកយកអូនឯងគឺយកត្រឹមតែកូន2ទេបងសុំលាអូនឯងទៅហើយគ្រួសារអូនឯងគឺជាគ្រួសារដែលមានបញ្ញាបើថាឈើគឺយើងចាត់ទុកជាឈើខ្លឹមអាចសម្រួចបានក៏ប៉ុន្តែខ្វះមនុស្សមករៀបចំបងចូលមកក្នុងគ្រួសារនេះបងត្រូវរៀបចំប្អូនបងត្រូវរៀបចំអូនម៉ែថាពេលការឲ្យភ្លាមគឺគាត់និយាយមុនគេជាមួយនឹងម្ដាយរបស់ពូនឹងថាគាត់អត់ឲ្យម៉ែពូនឹងស្លាប់ត្រីទេស្លាប់សត្វអីទៀតទេពីព្រោះអូនឯងមានរូបអាក្រក់ហើយជើងបាក់ទៀតអូនឯងធ្វើបន់ស្អីពីជាតិមុនច្រើនមិនល្អបានអូនឯងអាក្រក់អញ្ចឹងពេលមកជួបបងមិនឲ្យអូនមានបញ្ហារឿងអស់នឹងទៀតទេបងមិនឲ្យអូនសម្លាប់ទៀតទេបងមកជួយគ្រួសារហ្នឹងបងយកតកូន2បងលាអូនឯងហើយចាំណាពាក្យរបស់គាត់គឺចាំណាអាយុ52ម៉ែថាអាយុ52កូនបងហ្នឹងពូហ្នឹងអាយុ6ឆ្នាំតបងដៃម៉ែគាត់ថាមករកគ្រូទាយនៅមុខវាំងហើយតាហ្នឹងគាត់ទាយបកែណាប៉ិនគាត់មិនដឹងជាទាយស្អីឲ្យស្ដេចហ្នឹងវាចំពេកស្ដេចហ្នឹងខឹងយកទៅនិរទេសនៅឯជួយចវាម៉ែថាគាត់ទៅរកគ្រូទាយហ្នឹងគ្រូទាយថានាងឯងដូចនាងវិមានច័ន្ទអញ្ចឹងប្តីហ្នឹងអត់ជួបគ្នាដល់ចាស់ទេអាយុ52ត្រូវប្រត់គ្នាហើយកូននាងដបងដៃគឺប្រុសកូនបន្ទាប់ទៅគឺស្រីអាកូនប្រុសហ្នឹងគឺខ្លាំងណាធៀបវាខ្លាំងស៊ីឪបើមិនចង់ឲ្យស៊ីឪទេឲ្យកូននឹងទៅគេទៅហើយបើទុកក្នុងគ្រួសារសុំកុំឲ្យហៅឪនឹងថាឪអញ្ចឹងបានពូពេលកើតមកម៉ែដាក់ឈ្មោះកល្យានមិត្ត
ហើយម៉ែហ្នឹងហៅមិត្តហើយឪពុកពូហ្នឹងក៏ហៅពូមិត្តដែរដល់ពេលពូរៀងធំតិចទៅគាត់ភ្លេចគាត់ស្រឡាញ់កូនគាត់ចេះតែហៅធម្មតាអញ្ចឹងទៅគាត់លែងសូវជឿគាត់តែចូលអាយុ52ភ្លាមម៉ែឪពុករបស់ពូគាត់ដូចថាគាត់សួរម៉ែពូហ្មងគាត់សួរហ្នឹងគាត់មានបំណងតាំងពីយូរគាត់បង្រៀនម៉ែពូឲ្យចេះដាក់ថ្មិញគឺគាត់ចង់ចាក់ចេញពីម៉ែពូហ្នឹងហ្មងគាត់បង្រៀនម៉ែពូឲ្យដាក់ថ្មិញដើម្បីឲ្យម៉ែពូហ្នឹងអាចរស់ដោយខ្លួនឯងបានម៉ែថាគាត់ទៅសួរថាអូនឯងអាចរស់ខ្លួនឯងបាននៅម៉ែថាអាចរស់បានហើយម៉ែគាត់គិតថាកាលពីនិយាយគ្នាថ្ងៃជួបគ្នាដំបូងដៃហ្នឹងគឺថាបងយកកូនតាពីរបងលីអូនឯងគាត់នឹកឃើញថាពុករបស់ពូហ្នឹងគាត់អ្នកធរអ្នកអាអញ្ចឹងប្រហែលជាគាត់ទៅបួសដល់ពេលអញ្ចឹងម៉ែគាត់ប្រាប់ថាមិនអីទេខ្ញុំអាចរស់ខ្លួនឯងបានហើយគាត់ថាប៉ុណ្ណឹងឪពុកពូទៅចងកស្លាប់ខ្លួនទៅអាយុ52ហ្នឹងដល់ពេលអញ្ចឹងម៉ែពូហ្នឹងគាត់និយាយថាគាត់មិនអោយប្រុសណាមកកន្លងខ្លួនគាត់ជាលើកទី2ទេពីព្រោះសេចក្តីស្នេហារបស់គាត់ចំពោះប្តីនឹងមិនទាន់អស់ទេមិនទាន់ស្លាប់ទេគាត់មិនអាចឲ្យប្រុសណាកន្លងខ្លួនជាលើកទី2ទេពីព្រោះឪឯងមកការជាមួយម៉ែគិតថាវាមិនមែនជាសេចក្តីស្នេហាដែលគាត់ឃើញម៉ែស្រឡាញ់ទេពីព្រោះឪឯងរូបស្អាតណាស់ហើយម៉ែរបស់ពូហ្នឹងគឺថាគាត់ជាស្រីខ្លាំងណាស់ឆ្លាតណាស់ដែលគាត់និយាយថាបើបានសេះខ្លាំងមកឲ្យស្រីណាកាន់សេះខ្លាំងមិនជាប់សិតតែស្រីអន់ម៉ែពុករបស់ពូការប្រពន្ធពីរមុនគឺថាវាយហូហ្មងប្រពន្ធមុនហ្នឹងគាត់វាយណាស់គាត់កាចណាស់ពុកពូដល់ពេលប្រពន្ធគាត់ទី2ការបានតែមួយអាទិត្យទេគាត់ចង់លែងហ្មងគាត់ប្រាប់ថាគាត់ងូតទឹកហើយគាត់ប្រាប់ថាឯងយកវ៉ែនតាទៅទុកវ៉ែនតាគាត់ហ្នឹងណាហើយគាត់ដាក់នៅក្បែរមាត់ដងទឹកហើយគាត់ដល់ពេលប្រពន្ធអត់យកទុកឡាយបលែងប្តីគាត់លួចថយទៅជន់វ៉ែនតាខ្លួនឯងហ្នឹងឲ្យបែកដើម្បីមានលេសស្អែកឡើងគាត់ហៅប្រពន្ធហ្នឹងទិញឲ្យវ៉ែវ៉ាន់ទៅដល់ផ្ទះម៉ែក្មេកហ្នឹងជូនម៉ែក្មេកហ្មងដល់ពេលយាយគាត់ខឹងយាយព្រោះឪពុកបពូហ្នឹងគាត់មានម៉ែក្រោយម៉ែគាត់មុនស្លាប់ហើយដល់ពេលម៉ែក្រោយហ្នឹងគាត់ទៅដឹងមួយឲ្យទៀតអូម៉ែគាត់ហ្នឹងខឹងទៅថាឪពុកពូហ្នឹងកូនអ្នកមានល្អមិនយកមកយកស្រីក្បាក់បាក់ពើអីចឹងណាម៉ែហើយពេលដែលម៉ែពូគាត់ពុកពូគាត់ការហ្នឹងគឺខាងបងប្អូនម៉ែឪគេកាត់កោចោលដល់ពេលអញ្ចឹងគាត់ក្រពុកពូក្រគាត់កូនអ្នកមានគាត់គាត់មានកូន2មុនហើយដល់ពេលគាត់នៅមួយកូន2មុនហ្នឹងហើយដល់ពេលគាត់មកគាត់មានតែខ្លួនមួយហ្នឹងមកជាមួយនឹងម៉ែពូចងការគេធ្វើផ្ទះដល់ពេលគាត់អត់ពេកគាត់ទៅសុំរត់យូកូនប្រុសគាត់បងហ្នឹងគាត់ថាឲ្យទាគាត់ហៅទាសុំរត់យូនឹងមួយមកទាអត់មានអីទេកូនហ្នឹងថាចាំមើលប្រពន្ធគាត់មកពីផ្សារមកពីស្រែអញ្ចឹងខ្ញុំថាចាំមើលខ្ញុំសួរគាត់តើគាត់ឲ្យអត់គាត់លឺតែប៉ុណ្ណឹងគាត់ចុះពីលើផ្ទះគាត់កាត់កាលកូនហ្នឹងប៉ុន្តែម៉ែពូគាត់ចេះណាទោះបីឪពុកពូកាត់កាលកូនហ្នឹងមិនឲ្យកាន់ឆ្អឹងក៏ដោយគាត់ខឹងទៅហ្នឹងម៉ែពូនៅតែចិញ្ចឹមបីបាច់ហើយឪពុកពូហ្នឹងនិយាយថាម៉ែពូហ្នឹងចិញ្ចឹមកូន2នាក់ហ្នឹងណាល្អជាងម៉ែបកាទៀតហើយកូនបងហ្នឹងអាយុបងម៉ែពូហ្នឹងមួយឆ្នាំទៀតកូនបងហ្នឹងដល់ពេលអញ្ចឹងឪពុកពូហ្នឹងអត់ដែលវាយម៉ែពូមកប៉ាក់ហើយយាយទាំងខាងម៉ែនេះម៉ែយាយម៉ែហ្នឹងម៉ែរបស់ម៉ែពូហ្នឹងត្រូវជាពួកម៉ាក់របស់ឪពុកពូពួកម៉ាក់គ្នាហើយដល់ពេលយាយនោះក៏មកខាងទៀតហ្នឹងគាត់ជាឆ្ងល់ថាហើយចុះវាល្មិចបានជាហួតហ្នឹងឪពុកពូហ្នឹងជាហួតហ្នឹងអាប្រពន្ធមុនស្អាតវាយហូហើយចុះប៉ះមីកហេងក្បាក់បាក់ពើកហ្នឹងក៏វាមិនវាយតិចសោះវឹងងាប់នឹងប្រពន្ធហើយគាត់ស្អប់គាត់ខឹងចាក់រុកម៉ែពូហ្នឹងគាត់លឺចាក់រុកម៉ែពូគាត់ថាឥឡូវម៉ែឯងធ្វើចេះបើចាក់រុកឪពូហ្នឹងឲ្យលេខពូបានគាត់ឲ្យមួយអាថ្មីមួយម្នាក់គាត់មកផ្ទះយប់ដល់ពេលយប់យាយទាំងពីរហ្នឹងទាំងសងខាងចាក់រុកឪពុកពូដល់ឪពុកពូថាឲ្យថាម៉ែបើម៉ែមកផ្ទះកូនមកឲ្យបានសេចក្តីសុខបើម៉ែមកតែចាក់រុកដដែលម៉ែកុំបាច់មកជន់ផ្ទះខ្ញុំវ៉ែនតាពីមុនណាយាយទិញឲ្យមួយម៉ែទិញឲ្យមួយពាក់វាមិនត្រូវចិត្តវ៉ែនតាថ្លៃក៏ពិតមែនវ៉ែនតាមួយនេះខ្ញុំទិញនៅបេនឡានវ៉ែនតាថោកតែពាក់ត្រូវចិត្តម៉ែពូគាត់ថាឪពុកពូហ្នឹងគឺជាមនុស្សម្នាក់ដែលផ្ដល់នៅសេចក្តីស្រឡាញ់ការគាំពៀធ្វើឲ្យគ្រួសាររបស់គាត់ហ្នឹងមានពន្លឺគាត់ថាកូនឯងមើលតាំងពីអាកូនពៅរហូតដល់លើហៅគ្នាសត្វតងែងអត់ដែលមានអាណាចែអាណាបងនេះទេអ្នកសុកស្រែល្ងងពេកដល់ពេលម៉ែពូដល់ពេលឪពុកពូមករៀបចំគឺបានប្តីល្អទាំងអស់ប្តីអាអ្នករៀបការមុនម៉ែបានប្តីអីសិតតអ្នកស្រែដល់ពេលចាប់ពីរៀបការមួយម៉ែមកបងប្អូនម៉ែរៀបការបានប្តីល្អឪពុកពូ
ចាំថែរក្សាបីបាច់មកអញ្ចឹងបានម៉ែគាត់ថាអីគាត់ល្ងងម៉េះបើអញកូនហើយអញឈឺអញមិនដែលបានរកស៊ីអីតើឪឯងអ្នករកស៊ីហ្នឹងហើយគ្រាន់តែធ្វើឲ្យគេពេញចិត្តចិញ្ចឹមកូនគេឲ្យបានល្អត្រឹមត្រូវមិនក៏ធ្វើមិនបានដល់ពេលត្រង់ហ្នឹងឯងដែលឪពុកពូគាត់ស្រឡាញ់ម៉ែពូគាត់ស្រឡាញ់គឺថាស្រឡាញ់ដោយសារម៉ែពូហ្នឹងគាត់ចេះហើយគាត់មានសេចក្តីស្មោះត្រង់គាត់មិនមែនមានក្នុងមានក្រៅជាមួយកូនទេដល់ពេលសរុបមកវិញពូចង់និយាយថាឪពុកពូដែលស្រឡាញ់ម៉ែពូហ្នឹងគឺស្រឡាញ់ក្នុងន័យផ្ដាល់ឲ្យហ្មងគាត់យល់ថាម្ដាយពូគឺជាមនុស្សដែលស័ក្តិសមនឹងទទួលសេចក្តីស្រឡាញ់ពីគាត់ហ្នឹងបានម៉ែពូគាត់និយាយថាស្លាប់ទេគាត់មិនឲ្យប្រុសណាកន្លងខ្លួនគាត់ជាលើកទី2ឡើយបាទនិយាយទៅសម្រាប់រឿងប្រវត្តិរបស់ពូកន្លងមកខ្ញុំស្ដាប់នៅរហូតដល់យកប្រវត្តិរបស់ពូនឹងនិយាយប្រាប់គេខ្លះហើយគេអនុវត្តតាមបានផលច្រើនមែនទែនពូសម្រាប់ប្រវត្តិម្ដាយរបស់ពូណាហើយហ្នឹងគឺយកទៅជាទូទៅស្ត្រីខ្មែរយើងគាត់ច្រើនអន់មែនទែនពេលចឹងគាត់ច្រើនប្រើពាក្យថាកម្មគាត់ជាទូទៅគាត់ច្រើនប្រើពាក្យហ្នឹងហើយដល់ច្រើនតែបានប្តីមកកម្មទៅជាពាក្យចាស់មួយទៀតគាត់ថាស្ត្រីខ្មែរយើងតែយកប្តីម្ដងតែខុសហើយខុសតែខុសក៏អត់មកជីវិតដែរចាស់ទ្រាំទៅមកជីវិតអីចឹងណាប្រឡងមកហ្នឹងគឺអញ្ចឹងឲ្យប្តីវាយមកដល់ទៅនៅតែទ្រាំអញ្ចឹងទៅវាអត់មានតម្លៃសេចក្តីស្នេហាក្មួយវាអត់មានតម្លៃមនុស្សយើងអាចការជាលើកទី2បានមនសិការជាមនុស្សប្រាប់ថាមិនខុសទេកាលណាតម្លៃនៃសេចក្តីស្នេហាលើកទី1ត្រូវអស់ឧបមាថាយើងស្រឡាញ់គ្នាយើងការស្រាប់តែប្តីនឹងធ្វើបាបយើងសពបែបសពយ៉ាងតម្លៃសេចក្តីស្នេហាអស់អញ្ចឹងដូចមិនដឹងជារក្សាសេចក្តីស្នេហាសម្រាប់អាគុកនឹងទៅអីទៀតទេអាណាមួយល្អមករៀបការសារថ្មីទៅបានខ្ញុំដល់ស្រាប់ដល់កម្មវិធីទៀតលើចូលនិយាយពីយ៉ាងគេថាអត់ទាន់មានអីណាដៃគូជីវិតអត់អាចទៅផ្ដល់យោបល់បានទេដូចដាច់យុហ្នឹងថាអត់ដែលទៅចុះផ្សារមិនបាច់រៀបចំអ្នកផ្សារបានទេចំក៏ចុះលក់វងវាន់បានរៀបចំអ្នកលក់វងវាន់បានហ្នឹងអញ្ចឹងឡើងថាដូចគ្រូពលានគ្រូពលានតែបណ្ដាកូនអាចបានតែបណ្ដាសោះហេតុចឹងហ៎ដល់កូនចាលពូកូនចាលពូដល់មកហ៎ដល់មកដោយសារតែម្នាក់ទៀតអូខេដល់សូមទទួលម្នាក់ចុងក្រោយហៅឡូសូមជម្រាបសួរ Facebook ឯងគ្មានណារករឿងយើងទេជម្រាបសួរបាទខ្ញុំស៊ីងហើយអាយុ32ឆ្នាំអញ្ជើញបងបាទមានសួរអូនសម្រាប់សម្រាប់ខ្ញុំវិញនៅពេលដែលខ្ញុំមានបញ្ហាក្នុងជីវិតតែងតែសម័យទៅដល់ការព្រៀនបណ្ដៅរបស់ឪរបស់ខ្ញុំនៅពេលដែលខ្ញុំសម័យទៅដល់ការព្រៀនបណ្ដៅរបស់ឪខ្ញុំរត់ឃើញអំពីគំនិតណាញ៉ាំយកមកអប់រំចិត្តរបស់ខ្ញុំដែលខ្ញុំកំពុងតែមានវិបត្តិណាខ្ញុំរត់ឃើញពេលដែលខ្ញុំយល់ពី LEP ខ្ញុំបានយកគំនិត LEP ខ្លះដែលខ្ញុំយល់ថាល្អយកទៅព្រៀងគាត់មួយនឹងការផ្ដល់ដំបូន្មានរបស់ខ្ញុំហ្នឹងខ្ញុំបើទោះបីជាគាត់មិនបានផ្ដល់ដំបូន្មានស្អីដែលខ្ញុំយល់ឃើញថាយកមកប្រើក្នុងជីវិតរបស់ខ្ញុំវាអត់ឃើញក៏ប៉ុន្តែខ្ញុំគ្រាន់តែដឹងថាគាត់មានចេតនាល្អបើទោះបីជាគាត់ឲ្យមកវាមិនត្រូវប៉ុន្តែចេតនារបស់គាត់វាល្អដោយសារតែគាត់វាអត់មានបញ្ញាគាត់ចិត្តតែចង់ឲ្យល្អអញ្ចឹងក៏ប៉ុន្តែយើងធ្វើវាអត់ត្រូវហ្នឹងដោយសារតែបញ្ញារបស់គាត់ហើយខ្ញុំក៏អធិស្ឋានទៅតាមហ្នឹងពេលដែលខ្ញុំដើរចេញពីផ្ទះសម្រាប់ខ្លួនខ្ញុំផ្ទាល់ហ្នឹងគឺក៏ដោយសារគ្រួសាររបស់ខ្ញុំដែរដោយសារអត់យល់គ្នាជាមួយឪបានដើរចេញពីផ្ទះខ្ញុំមានពេលខ្លះទោះបីខ្ញុំរៀនស្គមឬអីចឹងណាមានពេលខ្លះខ្ញុំអាចនឹងមានមហូបចំណីអីហូបឲ្យគាត់មានសាច់មានឈាមក៏ប៉ុន្តែនៅពេលដែលខ្ញុំសម័យទៅដល់គ្រួសារការខ្វះខាតអីថាខ្ញុំលេបសឹងតែអត់ចូលដោយសារខ្ញុំគិតថានៅពេលដែលខ្ញុំហូបស្អែតមានសាច់មានឈាមអីចឹងនៅពេលដែលខ្ញុំទៅជួបគ្រួសារខ្ញុំឃើញថាអូស្គមអីចឹងទៅអារម្មណ៍របស់ខ្ញុំញាប់ពីចង្ងាយមកអញ្ចឹងខ្ញុំចង់សួរទៅបងថាតើខ្ញុំគួរតែសម្រួលអារម្មណ៍របៀបម៉េចអារឿងហ្នឹងនឹងសម្រួលមិនស្ថានភាពរបស់អូនផ្ទាល់ហ្នឹងសម្រួលមិនទៀតសម្រាប់ខ្លួនខ្ញុំមកដល់ពេលនេះខ្ញុំអធិស្ឋានឲ្យគាត់គ្រប់តបបែបយ៉ាងតែអារម្មណ៍ដែលយើង
យើងទៅតោះមួយនោះគឺថាដូចយើងទៅតោះត្រង់ថានៅពេលដែលយើងចាប់ផ្ដើមនិយាយអីនិយាយរឿង សុំតកន្លះម៉ោងទៀតសនំពោច្រើនអញ្ចឹងតន់ផុតម៉ោងហ្នឹងមិនអីទេព្រោះយើងមិនផ្សាយតាមវិទ្យុទេក៏នៅផ្សាយនឹង Facebook Page អញ្ចឹងបងអាចបន្តបានសូមអញ្ជើញបងមានអ្វីសូមអញ្ជើញបាទខ្ញុំគិតថាចិត្តដល់ម៉ោងខ្ញុំចង់និយាយអស់តែបើអញ្ចឹងទៅខ្ញុំបន្តតាមក៏ពិតខ្ញុំយល់ LP ខ្ញុំអត់អាចនៅផ្ទះបានដោយសារអ្នកផ្ទះទីទៅទុកបុកម្នេញអីចឹងណាទុកម្នេញហ្នឹងគឺអាចយកស្ដាប់មិនបានទីទុកហើយមួយស្ដាប់ម៉ោងពីជុំទុកក្នុងហ្នឹងដោយសារតែលេខទូរស័ព្ទរបស់គាត់បានដាច់ហើយមិញនេះមានអ្នកសនំពោថាសុំបន្តឥឡូវខ្ញុំសុំបន្តទៀតទៅហើយសុំទទួលខ្សែទូរស័ព្ទជាបន្តហៅសូមជម្រាបសួរអត់ប៉ះម៉ួយធំសោះថ្ងៃនេះអត់ប៉ះម៉ួយមានវិបត្តិស្នេហាផ្ទាល់ខ្លួនទេមកណាឮតែរបស់គេរហូតអត់ទាន់ប៉ះម៉ួយធំសោះសម្រាប់ប្រាប់អាយុក្នុងកម្មវិធីរបស់យើងផងសុំនិយាយលឺតិចមកតាន់មិនដែរពូច្បាស់ហើយសុំអញ្ជើញខ្ញុំខកពីខាងខេត្តទឹកទៅពូជើងមួយមានបញ្ហាអីអត់មានបញ្ហាអីទេខ្ញុំចង់និយាយរឿងស្នេហារឿងស្អីប្រុសចឹងដូចដូចតែមួយចំនួនគាត់អត់យល់ទៅនិយាយទេប៉ុន្តែដែលថាគាត់មានជ្រឹងស្ដាប់ថាគាត់ដើរពេលដែលគាត់ដើរទៅស្ដាប់ពីបរំហ្នឹងគាត់ដើរមកបរំអ្នកហ្នឹងពេលដែលកម្លាំងទីហ្នឹងដោយសារតែអ្នកធ្វើទៅអត្តចរិតរបស់អ្នកហ្នឹងគឺមានភាពល្អមែនទេអញ្ចឹងបរំអ្នកចាក់ចិត្តបន្ទាប់ពីការចាប់អ្នកហ្នឹងបរំអ្នកហ្នឹងក៏តែដើរមើលអំពីចិត្តពីចាក់ឥឡូវលោកសុំរកកន្លែងមានសេវានតិចទៅព្រោះយើងទទួលខាងលោកអត់សូវច្បាស់ទេរកកន្លែងដែលមានសេវានតិចឥឡូវច្បាស់ហ្នឹងបានច្បាស់ហើយសូមអញ្ជើញនឹងខ្ញុំចង់និយាយអំពីស្នេហាហ្នឹងសត្វតានារីខ្ញុំសំសត្វតានារីហ្នឹងឃើញអំពីអត្តចរិតកំពុងតែស្វែងយល់អំពីខ្លួនតាបរំមានស្វែងយល់អំពីខ្លួនថាតើគឺជាមនុស្សបែបនេះនារីនឹងក៏ថាតែចេញអត្តចរិតមួយបែបទៀតដើម្បីឲ្យអ្នកហ្នឹងចូលទៅគិតខ្លួនដើម្បីអានសាកសួរនេះយ៉ាងប្រាប់តែបរំពេលដែលមិនដឹងថាត្រូវទៅនិយាយជាមួយនារីយូរណាស់ដូចថានៅក្នុងបងលោកគឺថាបាក់គ្នាអីចឹងទៅនេះវាជារឿងនិយាយដូចជារឿងប្រឡំលោកទៅពួកគេបានជួបគ្នាដៃគូគឺបាក់គ្នាដល់គ្នាអញ្ចឹងទៅប៉ុន្តែដៃគូនេះថាបរិសុទ្ធអ្នកនឹងចិត្តអញត្រូវតែយកអំពីអ្នកទីតើនារីម្នាក់អត្តចរិតរបស់គេបែបហ្នឹងពេលដែលបរិសុទ្ធទៅកាន់នារីម្នាក់នឹងក៏បាននិយាយពីសម្ដីពីប្រមាណដែលខ្លួនមាននៅខ្លួនកំពុងតែស្វែងយល់អំពីអ្នកទីហ្នឹងហើយក៏ធ្វើឲ្យដាក់ចិត្តមួយចង់ស្វែងយល់អំពីបរិសុទ្ធដូចនេះប៉ុន្តែបរិសុទ្ធតែនឹងគឺជាតែយល់អំពី LP ហើយនារីម្នាក់នឹងយល់ LP ប៉ុន្តែអ្វីដែលមានតម្លៃសម្រាប់អ្នកគឺត្រង់គាត់ថាគាត់យល់អំពីស្នេហាដឹងថាស្នេហាគឺជាអ្វីដោយឡែកសេចក្តីស្នេហារបស់មនុស្សស្រីជាទូទៅដែលបានជាអំពីសេចក្តីស្នេហាគឺឡើងពេលហ្នឹងអាហ្នឹងគឺពួកគេមិនបានស្គាល់ប៉ុន្តែបើសិនជាតែដែលគេស្វែងតែស្នេហាហ្នឹងគេដឹងច្បាស់ថាបរិសុទ្ធម្នាក់នោះកំពុងតែធ្វើការងារអ្វីតែការងារនោះវាត្រូវនឹងការដែលយើងអាចធ្វើបរិសុទ្ធម្នាក់នឹងបានអត់បើមិនជាអ្នកស្វែងយល់អំពីស្នេហាស្វែងយល់នឹងឲ្យបានយល់ច្បាស់ពិតនារីម្នាក់នោះនា
រៀងនឹងទៅទុកយកអ្វីដែលនឹងធ្វើបានមិនអាចជារៀងអំពីការងារបរោះបានទេបរោះដូចគ្នាពីដែរតែយកអំពីអត្តនឹងអានយល់ដូចគ្នាហើយលោកអ្នករៀបនឹងក៏ធ្វើអ្វីគាត់ក៏ដោយឲ្យតែមានចិត្តត្រង់និយាយស្គាល់មុខគ្នាឬបើមិនតែយើងមានរឿងអ្វីមួយយើងលាក់នេះមិនហៅគ្នាមកនិយាយទៅទេយើងមិនអាចរកដំណោះក្នុងស្នេហាយើងបានទេគឺថាមួយក៏ដូចគ្នាដែរគឺថាប្តីដើម្បីមានសុភមង្គលចូលរួមត្រាស់នឹងការយល់គ្នាតាំងពីតាក់ដើមស្រឡាញ់គ្នាបងមកពេលដែលស្រឡាញ់បើយើងក្នុង Facebook ចេះតែល្អូថាក្មួយនិយាយដាច់ស្ដាប់អត់សូវបានមិនហ្នឹងដាច់លឺខ្លាំងតិចចឹងต้องបញ្ចប់ហ្នឹងគូក៏ឲ្យខាត់ជាងអូខេក្មួយសូមអភ័យទោសសលេងមួយស្ដាប់មិនសូវច្បាស់នៅក្នុង Part Talk បាទស្ដាប់នៅក្នុង Facebook បាទស្ដាប់បាទតែតែមានសំណុំពរពីបងប្អូននៅក្នុងបណ្ដាញយើងបន្តរយៈពេលផ្សាយផ្ទាល់របស់យើងកន្លះម៉ោងទៀតចឹងបើបងប្អូនមានបំណងចង់ចុចចូលក្នុងកម្មវិធីផ្សាយផ្ទាល់ក្នុងថ្ងៃនេះគឺបងប្អូនអាចបន្តបានហើយលេខទូរស័ព្ទខ្ញុំបានប្រកាសចឹង093 ពូប្រកាសរកអតិថិជនឈ្មោះព្រាបពីទូប្រកាសឯសួរណាស់អាខាងរឿងស្នេហានឹងតាម Messenger អញ្ជើញ please online ឥឡូវសូមជម្រាបសួរលោកជម្រាបសួរនេះព្រាបបទូហ៎លោកជម្រាបសួរអូស្អែកហ៊ានមុខមកសូមអញ្ជើញលោកអាចជម្រាបអាយុហើយនឹងទីកន្លែងដែលលោក call មកផងខ្ញុំឈ្មោះសីហាខលពីបញ្ចេកទៅសីហាមានវិបត្តិស្នេហាអីអាចនិយាយបាននៅក្នុងកម្មវិធីយើងដើម្បីសូមដំណោះស្រាយមតិយោបល់ពីក្មិនរបស់យើងសូមអញ្ជើញពីសួរលោកពូផងពូជំរាបសួរក្មួយលោកពូក្មួយដូចពីត្បកក្នុងអារម្មណ៍ខ្លាំងដែរឬស្នេហាឬរឿងបញ្ហាជីវិតដូចជាបងវ័យក្នុងជីវិតខ្លាំងមិនក្មួយមើលរៀបរាប់មើលទី1ពូចង់សួរចិត្តក្មួយថាមកជីវិតហ្នឹងគឺថាអត់ធ្វើអីទេយ៉ាងដើររតស្នេហានឹងត្មងឡើងពុលអស់ហើយយ៉ាងម៉េចឬក៏មានរឿងអីធ្វើដែររួចហើយស្នេហាហ្នឹងក៏វាប៉ះទៅកិច្ចមកវាខូចផ្លូវចិត្តខ្លះទៅអញ្ចឹងឬក៏វល់ទាំងរឿងស្នេហាហ្នឹងក្មួយការងារគឺខំប្រឹងធ្វើធម្មតាដូចឆ្លត់ទៅថៃអញ្ចឹងធ្វើការតែបានប៉ះចំកន្លែងស្រួលទេប៉ះចំកន្លែងបបប្រាអញ្ចឹងទៅក៏លុយកាក់នោះវាមិនទៅស្អល់ទេហើយដល់ពេលមកខ្មែរវិញរកការងារនៅធ្វើនៅខ្មែរតែការងារហ្នឹងបានថ្លៃក៏មើលតែទៅលុយជាតកូនតាមបងប្អូនក៏រកការងារធ្វើអញ្ចឹងដល់ពេលទៅនៅមួយគាត់អត់ត្រូវជាមួយគេដែលគេមានគ្រួសារអីចឹងគេមានចំនួនក្នុងគ្រួសារទៅធ្វើនៅយូរទៅនៅទ្រាំអត់បានចឹងព្រោះខ្លួននៅភ័យពូឥឡូវនិយាយពីរឿងស្នេហាមិនអីស្នេហាស្នេហាខ្លួនហ្នឹងឆ្លាញ់គេមួយម៉ាយហើយគេស្រឡាញ់វិញអត់គេស្រឡាញ់ខ្លាំងគេស្រឡាញ់ខ្លាំងដែរហើយស្រឡាញ់ទៅស្រឡាញ់មកមិននៅនេះអត់បានគេណាអាយុបងខ្ញុំគឺឆ្នាំខាបងប៉ុន្មានឆ្នាំខ្ញុំ21ទៅ7ទៅពេលឆ្នាំខាអាយុ30ងាប់បង3 4ឆ្នាំដូចប៉ែនរននិយាយថាម៉េចនោះស្អីគេហៅបងឲ្យលួយមិនគេនោះមានបញ្ហាទេអាយុជាតួលេខទេសំខាន់ស្រឡាញ់គ្នាអត់ហើយមិនបាននៅមួយគ្នាអត់បានគ្រាន់បងគ្នាប៉ុណ្ណឹងវាមិនបាច់ពេលពូដូចថាគេទៅការយើងទៅលើនៅថៃដល់ពេលយើងទៅលើនៅថៃទៅបានសល់លុយអីទេត្រូវត្រួតចាប់ចឹងឲ្យចាប់ទៀតពីណាឲ្យទៅរកអ្នកមីម៉ាយឲ្យទៅរកដូចថាយើងចង់ទៅលើនៅថៃដល់ពេលបានលុយមកទៅរៀបចំខ្សែដល់ពេលស្កាត់ខ្សែទៅថៃទៅ
យើងរលបានឯងត្រូវទូរស័ព្ទទៅយើងចូលកុកចឹងណាលោកគ្រូ គាត់តែប៉ុណ្ណឹងក៏រៀបការមិនបានដែរអស់200000ការបានណា$50 $10 $10,000នេះការបានហើយបើស្រឡាញ់គ្នាហ្មងបើស្រឡាញ់គ្នានោះក៏ពិបាកមែន vì là cô xa cái để tròn bài tiền dương chứ អូបើគ្រាន់បើជាងយើងចេញលុយមកឡាញ់គ្នាហើយបាក់ពេកជាពាក់សិន em cái bố đường kia đường đông nắng cứ đang khuyên đang kia chứ ហើយចុះនៅអីទៀតបើបានខ្លួនប្រានហើយនៅអីទៀតបានមិនព្រមយកគ្នាសោះនេះនៅអីទៀតហ្នឹងនៅអាការហ្នឹងអីអត់យល់ទេនេះទៅស្អីមើលនិយាយប្រាប់អស់មើលហ្នឹងនៅទៅស្អីផងអស់លីងហើយមើល hay nó đặt lại mùi đàn đầu tệ cây hai thôi ca nó tệ cây đập về cây nó khai sạc mó nó cũng hơi sim riêng năng đập về nó thôi ca năng tới cây bóng con nó nên là bình chất không mùi thì រឿងបងប្អូនគេពេញចិត្តមិនសំខាន់ទេបើបានពេញចិត្តទាំងអស់គ្នាវាល្អហើយប៉ិនបើសិនណាជាពេញចិត្តក៏មិនជាចាំបាច់អីដែរសំខាន់អ្នកមេម៉ាយនឹងពេញចិត្តអត់ cái lạnh khôi này ចុះបើគេស្រឡាញ់ក្មួយមិននៅបាននិយាយជាមួយអ្នកម៉ាយយើងទៅ khôi bị bắt khôi thang khôi lên lôi để từ chân tới co ta ពីណាប្រាប់តែក្មួយអត់លុយអ្នកម៉ាយ bà ហ៊ីស្រឡាញ់លុយស្រឡាញ់ក្មួយឯងមិនថាគេស្រឡាញ់ក្មួយឯងស្រឡាញ់ណា khoa tròn năng đài luôn លោកមិនឆ្ងល់ទេមានអីត្រូវឆ្ងល់ទេមានស្រឡាញ់យីទេឥឡូវនឹងវាមិននៅមួយគេដេញចោលហើយទៅណាទៅណីមើលនិយាយឲ្យដល់អាកលៈដែលត្រូវបកស្រាយនឹងតិចមើលឥឡូវនេះវាមិនទាន់ឃើញវិបត្តិស្នេហ៍ផងនេះមិនដឹងរឿងអីមិនទាន់ដឹងច្បាស់នេះ តែគិតក្មួយនៅតែភ្លេចគេមិនបាន ថាឥឡូវនៅណាបែកគ្នាហើយនៅផ្ទះមួយគ្នាមិនឲ្យបានចេញមកឲ្យមិនអត់ទាន់លឺដែលកលៈដែលត្រូវដោះស្រាយណា ក្មួយនៅទីមន្ត្រីដល់ពេលគេនៅសៀមរាបគឺបែកគ្នាបាទ បែករឿងអីគេថាមិនឲ្យគេដេញចេញឬក្មួយសម្រាប់ចិត្តចេញ ក្មួយសម្រាប់ចិត្តចេញពីគេផងព្រមដូចជាពីបារនៅនឹងជាមួយគ្រួសារគេហើយក្មួយពីវល់គេមកបតាគេមកតាមទៅ ដឹងសេចក្តីស្នេហាអីទេអញ្ចឹងអានឹងទៅរកគ្រូស្នេហ៍ពីពួកគេអត់ស្រឡាញ់យើងហ្នឹងគេឲ្យយើងចេញមកហើយយើងចង់បានគេទៅរកគ្រូស្នេហ៍ពូដោះមិនចេញវាបាត់អញ្ចឹងពូមានប្រាប់ថាបើស្រីគេកាត់ចិត្តអញ្ចឹងហើយគេអត់ស្រឡាញ់យើងទេយើងកាត់ចិត្តទៅពូមានប្រាប់មួយតែអញ្ចឹងបើរឿងថាអត់ទេពូខ្ញុំកាត់មិនបានទេខ្ញុំចង់បានស្រីហ្នឹងអានឹងទៅរកគ្រូស្នេហ៍ទៅពូប្រាប់ពីការងារដែលក្មួយត្រូវធ្វើអត់មានទៅការងារដែលក្មួយត្រូវធ្វើដើម្បីឲ្យបានគេមកទេអត់ទេបើគេចរិតអញ្ចឹងតើក្មួយត្រូវធ្វើម៉េចបើក្មួយធ្វើមិនបានទេអានឹងទៅងាប់ទៅមាននឹងអីទៀតវាមានតែប៉ុណ្ណឹង ទៅលោកគ្រូ ម៉េចរៀងនឹងរៀងធៀបចឹងបានរលុយមិនបានគ្រាន់តែរឿងប៉ុណ្ណឹងក៏និយាយមិនដាច់ដែរវាសំនឹងរលុយមិនបានសំតែអ្នកម៉ែនអត់យកត្រូវហ៎ តែពូដូចក្មួយទៅខ្លះភ្លេចគេបានទៅខ្លះទៅនៅគេក្មួយពិបាកដែរខ្លះហ្នឹង លាបថ្នាំដេកលក់បើថាវាភ្លេចមិនបានទេអង្គទ្រីននិយាយចេញមកទៅទីពីណាគេឲ្យកូនគេយកនឹងត្រូវហ៎អញមកយកដែរនឹងខ្ជិលហ៎និយាយទៅមុខទៅក្រោយយ៉ាងហ្នឹង ដឹងស្អីឲ្យវាច្បាស់លាស់ថាវាមិនអីមិនឲ្យមានកលៈដែលឯងត្រូវចូលទៅដោះស្រាយបានអត់ដឹងស្អីតិចនោះតិចនេះតិចនោះតិចសំតរស៊ីបានមែនសំតអ្នកម៉ៃអត់យកត្រូវហើយកុំមកចង់តោងមើលខ្លួនយើងសិនទៅក្មួយខ្លួនយើងនឹងវាមិនវាមានកំហុសអីដែលជាកំហុសដែលគេមិនអាចទទួលយកយើងបាននៅពេលដែលយើងគ្រាន់អត់លុយប៉ុណ្ណឹងណាវាមានរឿងអីផ្សេងទៀតបើមិនជឿអ្នកមេម៉ាយទេចូលបើមានរឿងអីផ្សេងទៀតឡើយនោះ មកក្មួយប្រហែលជាក្មួយក្រហើយអត់មានមុខរបរតើមានការមិនប៉ុណ្ណឹងទេបើថាក្មួយក្ររួចហើយអត់ទាន់មានមុខរបររួចហើយគេអត់ស្រឡាញ់ក្មួយគេឲ្យក្មួយចេញ
អានឹងស្រីម្នាក់ហ្នឹងក៏គ្មានតម្លៃសម្រាប់ឲ្យក្មួយស្រឡាញ់ដែរហើយបើក្មួយនៅតែស្រឡាញ់ទៀតអានឹងទៅរកគ្រូស្រោចទឹកទៅរកខ្សែកថាទៅពូមានតែប៉ុណ្ណឹងគឺថាបើមនុស្សស្រីហ្នឹងក្មួយក្រក្មួយត្រឹមត្រូវអស់ហើយគ្រាន់តែក្រមិនទាន់មានមុខរបររួចហើយគេអត់ស្រឡាញ់មនុស្សបានខ្លួនបានប្រានគ្នាហើយនៅតែដាច់ចិត្តដេញក្មួយមកទៀតមនុស្សស្រីប្រភេទហ្នឹងវាគ្មានតម្លៃសម្រាប់ឲ្យក្មួយស្រឡាញ់ទេពូមានតែពាក្យប៉ុណ្ណឹងប្រាប់ក្មួយប៉ុន្តែបើពាក្យប៉ុណ្ណឹងឲ្យក្មួយមិនព្រមទេថាមានតែរកគ្រូស្រោចទឹកហើយកុំមកឲ្យពូបំរើកថាតណ្ហារបស់ក្មួយអារឿងមនុស្សស្រឡាញ់គេរួចហើយគេអត់ស្រឡាញ់វិញហ្នឹងណាមិនមែនក្មួយទូរស័ព្ទអស់លុយ2 3កាក់ហ្នឹងរួចដោះស្រាយចេញទេមានអ្នកមានខ្លះគេឲ្យពូ20លាននោះធ្វើមិនឲ្យតែបាននោះគេស្រឡាញ់អាប្រុសមួយនោះអាប្រុសនោះអត់ស្រឡាញ់វិញពួកឯងជួយខ្ញុំទីមើល20លានដុល្លារឲ្យតែបានមកនឹងធ្វើមិនធ្វើវាមិនបានឲ្យក្មួយប្រងអស់តែ2កាក់ហ្នឹងហ៎ទេលពូនប៉ុណ្ណឹងរួចហើយចង់ឲ្យបានអាកថាតណ្ហាមានណាជួយបានទេមានកាត់ចិត្តខ្លួនឯងថាមនុស្សស្រីរបៀបហ្នឹងបានខ្លួនបានប្រានអីជាមួយនៅជាមួយគ្នាហើយគ្រាន់តែគ្នាអត់មានមុខរបរហ្នឹងតាមក្មួយឯងប្រាប់ទេណាមិនដឹងចរិតរបស់ក្មួយឯងយ៉ាងម៉េចទៀតផងប៉ុន្តែបើតាមក្មួយឯងប្រាប់អញ្ចឹងមកគឺថាមិនស័ក្តិសមឲ្យក្មួយនឹងនៅស្រឡាញ់ទេក្មួយត្រូវតែកាត់ចិត្តហើយបើកាត់ចិត្តមិនបានទេមានអង្គទ្រីននឹងហើយលោកពូសម្រាប់ក្មួយធ្លាប់មកជួបលោកពូតែលោកពូអាចនឹងតាមបានអត់ការក្មួយសុំពូទៅចំការអាមេរិកនៅទីនេះការទីនេះជ័យលោកបង្ក5ក្រុងពីណាគេមួយណាអូល្វើល្វេខ្មៅចូលដងត្រូវហើយសុកពូគេថាអាតាមអារម្មណ៍ល្វើល្វេខ្មៅចូលដបអញ្ចឹងអូយដឹងមិនទេក្មួយមកជីវិតក្មួយបើមិនកែអតចរិតល្វើល្វេនឹងចោលទេក្មួយរកស្នេហ៍ស្មមឃើញទេអត់មានកែគេណាកែខ្លួនឯងឡើងវិញធ្វើខ្លួនឲ្យខ្លាំងតិចមើលបើមិនខ្លាំងទេគ្មានទេស្រីណាគេមិនយកដែរពេលដែលជុំវេទិកាម្ដងក្មួយចង់តែឡើងនិយាយតែក្មួយមិនខ្លាចអានហើយនៅភ័យខ្លាចមូលហេតុហ្នឹងមកពីយ៉ាងម៉េចដែរពូដឹងមកពីអីទេឲ្យសួរសនួរយ៉ាងហ្នឹងអីសំណំអ្នកម៉ៃយកលែងចោលហ្នឹងត្រូវហើយជួយមកនេះមើលខ្លួនក្មួយមើលខ្លួនមើលប្រានឆ្លោះកញ្ចក់ញឹកមើលតចរិតរបស់ខ្លួនឡើងវិញអរគុណលោកពូអរគុណមានលៀងមួយទៀតអាឡូជំរាបសួរអាឡូជំរាបសួរលោកសុំនៅឲ្យឆ្ងាយពីវិទ្យុតិចទៅនៅឲ្យឆ្ងាយពីសំឡេងដែលលោកស្ដាប់ចូលហើយអាឡូបាត់ខ្ញុំសូមទទួលខ្សែទូរស័ព្ទជាបន្តអាឡូសូមជំរាបសួរអាឡូសូមជំរាបសួរបាទមកខាងលេខខាងពួកខាងសម្ព័ន្ធហ្នឹងមែនបងរឿងសម្ព័ន្ធមិនសម្ព័ន្ធអីទេក្មួយថ្ងៃនេះរឿងបាត់ស្នេហារឿងស្នេហាតាក់ទងនឹងរឿងស្នេហាបើមានស្នេហាអាចអត់មានតាក់ទងនយោបាយថ្ងៃនេះតាក់ទងរឿងស្នេហាឬវិបត្តិផ្លូវចិត្តខ្ញុំមើលអនឡាញខ្ញុំមើលតាមអនឡាញទៅឃើញពូបងខ្មែរខ្ញុំមានយ៉ាងហ្នឹងឯងបាក់តែចឹងខ្ញុំខកជួយពូមកអូខេទី1សូមសមិទ្ធកម្មស្មោះត្រង់ណាទី1សូមស្មោះត្រង់រឿងម៉េចគឺនិយាយមកតាមនឹងបានពូជួយដោះចេញតាមសមិទ្ធកម្មនឹងកំពូតឥឡូវខ្លួនឯងខុសឲ្យថាអត់ខុសបាទពូជើញមួយតែពូខ្ញុំពូទៅពីប្រាប់ឈ្មោះពូខ្ញុំឈ្មោះពេញឆៃនៅដល់ទេតែឥឡូវខ្ញុំរៀននៅពេញអាយុប៉ុន្មានហើយឥឡូវ20ហ្នឹងហើយដល់ពេលចែកពូខ្ញុំនឹងម្នាក់ខ្ញុំរៀននឹងហ្នឹងគេជាសាច់ច្បងខ្ញុំណាពូពេលឃើញតែពេលខ្ញុំរៀនហ្នឹងយើងសង្កេតមើលគេសង្កេតមើលទៅគ្រាន់ថាមើលទៅយើងអាចតាក់ចរិតអីវាអត់អីណាពូតែឲ្យក្នុងចិត្តមួយគឺថាម្នាក់ហ្នឹងប្រហែលជាពេលដែលស្រឡាញ់ពេលដែលអីចឹងទៅប្រហែលជាអាចឲ្យស្ដាប់
ប៉ុនអាចចូលដល់ពេលក៏ចាប់ផ្ដើមដាក់ចិត្តថាស្រឡាញ់គេមុនដំបូងស្រឡាញ់គេគោមិនទៅនេះអីដែរគាត់ថាយើងព្យាយាមស្រឡាញ់គេតែមុនដំបូងអត់ហ៊ានប្រាប់គេពុកពេលយូរទៅមិនដាច់ចិត្តតែប្រាប់គេពេលប្រាប់ទៅគេក៏មើលគេថាយើងអត់អីគេក៏ព្រមស្រឡាញ់យើងដល់ពេលស្រឡាញ់គ្នាយូរទៅខ្ញុំដល់ពេលស្រឡាញ់គ្នាយូរយើងអាសានៅមួយគេនៅអីយូរអញ្ចឹងទៅយើងវិធីអាកាយរគេចំណុចខ្លះយើងទទួលយកអត់បានដូចនិយាយកន្លែងណាខ្លះអញ្ចឹងមនុស្សវាជីទៅវាពិបាកដែរពូយើងព្យាយាមគេឲ្យត្រូវយើងអញ្ចឹងវាពិបាកយើងដឹងថាយើងវាខុសទាញគេឲ្យដូចយើងពូតែដល់ពេលខ្ញុំមិនដូចទេក្មួយមានវិណាទាញឲ្យដូចទេក្មួយហ្នឹងហើយឲ្យវានៅក្នុងមនសិការរបស់យើងថាប៉ុណ្ណឹងយើងអាចទទួលយកបានឲ្យដូចស្មោះ 100% គឺយើងគ្មានបំណងអញ្ចឹងទេធ្វើវាអត់បានទេក៏ប៉ុន្តែជួនកាលវាហួសព្រំដែនដែលយើងអាចអនុគ្រោះឲ្យបានណាក្មួយបាទខ្ញុំតែនិយាយវាថាឲ្យស្ដាប់ពូទៅព្រោះស្ដាប់គ្នាចឹងពេលស្ដាប់គឺថាពេលស្ដាប់ពូវាស្រួលនិយាយគ្នាមានបញ្ហាអីស្រួលនិយាយគ្នាដល់ទៅពេលខ្ញុំឲ្យគេស្ដាប់គេថាគេដឹងហើយគេនៅថាគេដឹងហើយគេតាមដានដល់ពេលតាមដល់ពេលខ្ញុំសួរទៅអត់ដឹងអីទាំងអស់ខ្ញុំសួរទៅពេលខ្ញុំចេះប្រាប់ដែរទៅគេរៀងខឹងយើងខឹងអីហើយអារឿងមួយទៀតដល់ពេលរៀនមួយគ្នាពេលថ្ងៃឡើងចុះញ៉ាំបាយមួយគ្នាចុះអីចឹងយើងតកតនឹងការញ៉ាំរបស់គេវាយើងមើលទៅរៀងទៅគេញ៉ាំខ្ជះទីរៀងអត់សូវញ៉ាំអីខ្ញុំតែថាឲ្យថាយើងស្ដាយយើងញ៉ាំអញ្ចឹងមើលយើងញ៉ាំចោលស្ដាយអត់អស់អញ្ចឹងហើយមានមនុស្សប្រហែលអ្នកដែលគេអត់មានរបស់ញ៉ាំដល់យើងចេះថាឲ្យអញ្ចឹងគេខឹងគេថាគេញ៉ាំវាមិនកើតដាក់ចូលមិនក្អួតខ្ទេចទៅពេលអញ្ចឹងគេខឹងពេលហើយមានពេលខ្លះខ្ញុំថាឲ្យគេអាក្រក់ខ្ញុំថាជួបគ្នាហ្នឹងថាឲ្យអាក្រក់អញ្ចឹងទៅគេថាយើងមើលងាយហើយគេខឹងមួយទៀតរឿងពេលខ្ញុំយកគេទៅប្រៀបធៀបថាពេលជួបគ្នាអញ្ចឹងខ្ញុំឃើញម្នាក់ណាអញ្ចឹងរៀងល្អអញ្ចឹងខ្ញុំយកប្រៀបធៀបធ្វើដូចគេចេះទៅគេខឹងរឿងប្រៀបធៀបហ្នឹងពូដល់ទៅពេលវាមានបញ្ហារឿងអញ្ចឹងយូរទៅមកទល់សប្តាហ៍ថ្ងៃខ្ញុំដូចអស់ចិត្តពីគេពូពេលអញ្ចឹងខ្ញុំឆ្ងល់ថាតើអ្វីកំហុសទាំងអស់ហ្នឹងវាជាកំហុសរបស់ខ្ញុំឬមួយក៏មិនពូគ្មានអស់ចិត្តទេបើអស់ចិត្តមិនសួររឿងហ្នឹងទេមែនទេមានអស់ចិត្តទេបើអស់ចិត្តមានទៅសួរអីរឿងហ្នឹងក្មួយឯងច្បាស់ហើយថាគេខុសហ្នឹងក្មួយឯងដឹងតាថាក្មួយអស់ចិត្តហ្នឹងដោយសារគេវាអញ្ចឹងយើងអត់អាចទទួលយកបានអញ្ចឹងហើយមិនក៏ទៅជាកំហុសរបស់ក្មួយឯងអាសួរមិនឈប់ហ្នឹងអញប្រហែលជានៅខុសលើគេទាំងនេះអញបែបមិនចំណអាហ្នឹងហើយមិនទាន់អស់សេចក្តីស្រឡាញ់នោះបាទពូគ្មានខុសអីក្មួយបើតាមក្មួយនិយាយមិនខុសដកខ្លួនឲ្យឆ្ងាយបន្តិចទៅយើងមិនអាចនិយាយថាគេខុសបានទេយើងគ្រាន់តែនិយាយថាយើងវាត្រូវគ្នាចរិតរបស់យើងវាមិនដូចគ្នាមិនអាចនៅគ្នាបានទេសុំតែប៉ុណ្ណឹងឲ្យក្មួយច្បាស់ថាមនុស្សហ្នឹងគឺមិនអាចកែបានហ្មងឲ្យក្មួយច្បាស់ជួនកាលគេមិនអាក្រក់អីពេកទេក៏ប៉ុន្តែវាមិនចំអាស្អីដែលយើងអាចអនុគ្រោះឲ្យបានត្រូវគ្នាណាសេចក្តីស្នេហាជួនកាលវាអញ្ចឹងក្មួយវាអញ្ចឹងមិនជាអាក្រក់អីទេក៏ប៉ុន្តែវាមិនអាចនៅមួយគ្នាបានអញ្ចឹងនិយាយប្រាប់គេត្រង់ចំណុចហ្នឹងហើយក្មួយត្រូវទទួលស្គាល់រៀនធ្វើមនុស្សគឺរៀនទទួលស្គាល់ការពិតដែលខ្លួនជួបបើជួបអញ្ចឹងហើយគឺត្រូវតែដោះស្រាយកុំគិតថានៅលើโลกនេះយើងជួបរឿងវាពិសេសជាងគេពិបាកជាងគេគឺជួបរឿងគ្រប់តែគ្នាទាំងអស់ហើយយើងជួបរឿងគឺត្រូវប្រឈមមុខក្នុងរឿងអស់ហ្នឹងដើម្បីដោះស្រាយបើយើងច្បាស់ថានាងមិនអាចទៅជាមួយយើងបានអាចកែបានទេទោះបីជានៅស្រឡាញ់ក៏ដោយត្រូវតែកាត់ចិត្តឲ្យបានត្រូវតែប្រឹងធ្វើឲ្យបានគេប្រឹងធ្វើរឿងគេយើងក៏ប្រឹងធ្វើរឿងយើងមិនអាចនៅសាំញ៉ែតប៉ែនៅនឹងយូរដើម្បីឲ្យខាតពេលលេខមួយគឺថាបើសិនណាជាក្មួយគិតថាក្មួយអាចទទួលមនុស្សចឹងបានក្នុងជីវិតរបស់ក្មួយអាចក្មួយសម្រាប់ចិត្តថានៅទៅបើក្មួយយល់ថាมันអាចនៅបានទេគឺថាយើងយល់ថាมันអាចកែបានគឺមិនអាចកែមនុស្សច្រើនណាស់ក្មួយមិនយល់ពីតម្លៃនៃសេចក្តីស្នេហាពួកគេទាមទារនៅការផ្ដល់ឲ្យតែគេមិនធ្វើខ្លួនឲ្យស័ក្តិសមទទួលបាននៅការផ្ដល់ឲ្យទេគឺថាគេចង់ធ្វើអីក៏តែបានអញ្ចឹងណាដូចកូនកំមុំជ័រមួយអញ្ចឹងគេចង់ធ្វើអីក៏តែបានអញ្ចឹងរួចហើយគេសួរយើងថាហេតុអីបានមិនស្រឡាញ់គេផ្ដល់ឲ្យគេគ្រប់យ៉ាងយើងមានអារម្មណ៍ថាគេអត់មានតម្លៃសម្រាប់ការផ្ដល់ឲ្យមនុស្សភាគច្រើនគឺអញ្ចឹងអត់យល់ពីថាតើខ្លួននឹងបានធ្វើអ្វីមួយស័ក្តិសមនឹងទទួលបាននៅតម្លៃក្នុងការផ្ដល់ឲ្យរបស់ដៃគូស្នេហារបស់ខ្លួននេះគឺថាដឹងតែពីទៀមទាទៅហ្មង
តែពេលយើងគិតមើលយូរថាដូចអត់មានអីក្រៅពីតុក្កតាជ័រដែលយើងត្រូវបីដាក់លើពូកនឹងផងវាមានតម្លៃអីដល់ពេលយើងចេះតែផ្ដល់ឲ្យយើងចេះសួរខ្លួនយើងថាហេតុអីបានយើងឈួតទៅផ្ដល់ឲ្យមនុស្សម្នាក់ដែលអត់មានតម្លៃសម្រាប់ការផ្ដល់ឲ្យអញ្ចឹងហើយបើយើងនៅតែស្រឡាញ់គេនៅតែដាច់ចិត្តមិនដាច់គេថាគេហៅអាងាប់ក្រុមកន្ទុយក្បិនវាគ្មានរឿងអីក្រៅពីរឿងរូបសម្ផស្សរបស់គេអីហ្នឹងវាគ្មានអីក្រៅពីប៉ុណ្្នឹងទេហើយដល់ពេលដល់ដំណាក់កាលហ្នឹងគ្មានណាជួយដោះបានទេមានសម័យខ្លួនហ្នឹងហ្មងមនុស្សប្រុសបែបហ្នឹងបើពូជាមនុស្សស្រីពូមិនយកទេមនុស្សប្រុសដូចថាឲ្យមនុស្សស្រីជន់ក្បាលបានលឹបនឹងអារូបសម្ផស្សឬក៏ចំណងចំណូលចិត្តយើងយើងមានចំណងចំណូលចិត្តហើយគេមានអានោះណាហើយដល់ពេលយើងវាលុះនឹងចំណងចំណូលចិត្តរបស់យើងនឹងស្អីដែលគេមានហ្នឹងហើយគេធ្វើស្អីក៏បានដែរមនុស្សប្រុសចឹងមនុស្សប្រុសចាប់ហ្មងអត់ណាបើពូជាមនុស្សស្រីពូថាមិនយកទេមនុស្សប្រុសចឹងក្មួយសួរមកហ្នឹងក្មួយសួររឿងអីសួររឿងក្មួយចិត្តមិនដាច់ចង់ឲ្យចិត្តដាច់ឬក្មួយសួរថាក្មួយចាក់ចេញមកហ្នឹងក្មួយខុសក្មួយចិត្តដាច់ហើយតាមនិយាយមិញក្មួយថាក្មួយចិត្តដាច់ហើយក្មួយអស់សេចក្តីស្រឡាញ់ហើយប៉ុន្តែក្មួយសួរថាខ្ញុំធ្វើចឹងខុសអត់តែពូនៅសង្ស័យថាក្មួយនឹងមិនទាន់អស់សេចក្តីស្រឡាញ់អត់ទេពូជាចំពោះខ្ញុំអារម្មណ៍ខ្ញុំពេលហ្នឹងផ្ទាល់តែតោះនៅការស្រឡាញ់ដូចពីមុនដូចជាអត់មានទេពូតែគាត់ថានៅយើងអនុស្សាវរីយ៍យើងស្រឡាញ់គ្នាអានឹងក្របពូជនឹងមិនទាន់ងាប់ទេក្របពូជហ្នឹងណាបើអត់ងាប់ទេថ្ងៃណាឧទាហរណ៍ណាឧបមាថាបើគេល្អអានឹងសេចក្តីស្នេហារស់ឡើងវិញដូចថាដើមឈើមួយដែលយើងយកទៅដាំអញ្ចឹងណាវាអត់ទាន់ងាប់ដល់អត់ទាន់ងាប់ស្រោចទឹកដុះវិញណាបើងាប់ហើយអត់ទេមិនដែលមនុស្សណាស្រឡាញ់មនុស្សម្នាក់ពីរដងទេតែអស់សេចក្តីស្រឡាញ់ថ្ងៃក្រោយកុំមកនិយាយពីរឿងនឹងទៀតអៀនណាអៀនអស់ហលីងហ្មងអស់ហលីងគឺអញ្ចឹងប្តីប្រពន្ធធ្លាប់ស្រឡាញ់គ្នាដល់ពេលលែងគ្នាទៅអស់សេចក្តីស្រឡាញ់កុំមកចិត្តមកនិយាយនឹងអៀនហ្មងឲ្យតែនឹកឃើញដល់រឿងហ្នឹងកុំមកនិយាយទាល់តែអាសេចក្តីស្នេហាហ្នឹងអត់ទាន់អស់អត់ទាន់ងាប់គ្រាប់ពូជវាស្រោចទឹករស់វិញហ្នឹងបើតែងាប់ហើយមិនដែលមានមនុស្សណាស្រឡាញ់មនុស្សម្នាក់ពីរដងទេស្រឡាញ់ដដែលពីរដងគឺមកពីសេចក្តីស្នេហាទី1អត់ទាន់ងាប់បើក្មួយជានឹកឃើញអនុស្សាវរីយ៍ត្រង់នេះត្រង់នោះហ្នឹងអាហ្នឹងនៅគ្រាប់ពូជទាន់ងាប់ហ្នឹងបើស្រីនឹងកែទៅវិញវាពិបាកដែរពូយកមករយៈពេលដល់នៅគ្នារឿងយ៉ាប់រឿងចឹងឲ្យតែថាគេកែគេមិនកែគេដល់ពេលក្មួយត្រូវទទួលស្គាល់ការពិតណាចាក់ចេញឲ្យលឿនណាកុំនាំទុកវេទនាដាក់ខ្លួនថ្ងៃក្រោយទៀតបើដឹងតែចរិតអត់អញ្ចឹងចរិតអត់អាចកែបានណាយើងអត់អាចត្រូវចិត្តបានណាដល់កូន1កូន2តាំងវេទនាខ្លួនឡើយកុំឲ្យសោះកុំធ្វើតាមចិត្តនៅពេលដែលខ្លួនវាមិនទាន់ជ្រុលជ្រៅធ្វើតាមអារម្មណ៍ល្វើល្វាយរបស់ខ្លួនហ្នឹងត្រូវមើលឲ្យច្បាស់ថាទុកនៅពីមុខជ្រោះនៅពីមុខមានកូនមានចៅទៅរញ៉ៃបញ្ហាអត់ត្រូវចិត្តហ្នឹងអត់បានទេណាហើយមានណាជួយបានក្រៅពីខ្លួនឯងណាក្មួយនឹកប្រុសផងធ្វើឲ្យម្ចាស់ការខ្លួនលើជីវិតរបស់ខ្លួនតិចបើពូវិញនឹកប្រុសអត់មានធ្វើម្ចាស់ការលើជីវិតខ្លួនឯងពូមើងងាយហ្មងអញស្រីអញមិនយកដែរនឹកប្រុសចឹងអត់ចំហហើយខ្ញុំចង់សួរកន្លែងនេះមួយទៀតពូខ្ញុំហ្នឹងខ្ញុំពិបាកខ្ញុំចាក់ស្ដែងខ្ញុំឃើញគេជាទូទៅឥឡូវគេនិយាយថាបើមនុស្សស្រឡាញ់គ្នាមិនគ្មានលក្ខខណ្ឌមានអីស្រឡាញ់ទេតែចំពោះខ្ញុំអត់ពូខ្ញុំឆ្ងល់ដែរខ្ញុំគំនិតរបស់ខ្ញុំគឺថាស្រឡាញ់គ្នាក៏មើលសិនបើមើលមកតែមិនត្រូវគ្នាស្រឡាញ់គ្នាគេនិយាយថាមនុស្សស្រឡាញ់គ្នាមិនឲ្យត្រូវមានលក្ខខណ្ឌទេតែមានលក្ខខណ្ឌមិនឲ្យស្រឡាញ់គ្នាពេលពួកខ្ញុំតែនឹងវាឆ្ងល់វល់ស្អីគេអត់លក្ខខណ្ឌក្មួយស្អីគេក្នុងជីវិតលក្ខខណ្ឌជារឿងរបស់មនុស្សជាប់មកជាមួយមនុស្សស្អីគេអត់លក្ខខណ្ឌដូចយើងទៅបង្ហើប្រពុតចឹងណាលក្ខខណ្ឌគឺប្រពុតនៅតែជាប្រពុតរហូតអត់ប្រពុតខ្ញុំឈប់ណាដល់ពេលយើងភ្លេចខ្លួនយើងទាំងខ្ញុំបង្ហើប្រពុតអត់លក្ខខណ្ឌអត់ទេលក្ខខណ្ឌគឺអ្នកនៅតែជាប្រពុតស្រឡាញ់ស្រីមួយក៏ចឹងដែរយ៉ាងហោចបំផុតក៏លក្ខខណ្ឌថាអ្នកត្រូវតែស្រឡាញ់ខ្ញុំវិញដែរដល់ពេលអ្នកអត់ស្រឡាញ់ខ្ញុំផងដើរតែមានប្រុសគ្រប់ពេលចឹងហើយថាស្រឡាញ់អត់លក្ខខណ្ឌទេអត់ទេលក្ខខណ្ឌយ៉ាងហោចបំផុតក៏ត្រូវការឲ្យមនុស្សនឹងស្រឡាញ់យើងវិញដែរវ៉ៃមកត្រង់មួយយើងដែរឡាញ់អត់លក្ខខណ្ឌមិនអាស្មោះត្រង់មួយយើងនឹងលក្ខខណ្ឌអញ្ចឹងសាកមើលចុងបើអត់មាននឹងរួចតែមានសង្សារគ្រប់ពេលគ្រប់បែបគ្រប់យ៉ាងដើរធ្វើអីក៏បានមើលបើវាព្រមនោះឯងលក្ខខណ្ឌស្រឡាញ់អត់លក្ខខណ្ឌមិនក្មួយធ្វើតែមានលក្ខខណ្ឌប៉ុន្តែដល់ពេលមនុស្សដែលវាមានកម្រិត
នៃការយល់ដឹងខ្ពស់លក្ខខណ្ឌរបស់វារៀងតឹងតែងតិចដែរដូចមនុស្សស្រីខ្លះវានិយាយប្រាប់នៅប្រុសថាម៉េចបងពីមុនមកខូចយ៉ាងម៉េចអានឹងរឿងរបស់បងណាពេលបានខ្ញុំជាប្តីជាប្រពន្ធហើយអត់ឲ្យស្រីណាមួយមកប្រឡាក់ខ្លួនខ្ញុំប្រាប់ឲ្យហើយលក្ខខណ្ឌវាខ្ពស់ចឹងវាមានតម្លៃខ្លួនរបស់វាដែរស្រឡាញ់អត់លក្ខខណ្ឌមិនក្មួយត្រូវតែមានលក្ខខណ្ឌដាច់ខាតយ៉ាងតិចបំផុតក៏សេចក្តីស្នេហាត្រូវការភាពស្មោះត្រង់ឬការស្រឡាញ់ត្រឡប់មកវិញដែរណាអត់លក្ខខណ្ឌទេវានិយាយនោះវាអត់ទាំងយល់ចិត្តខ្លួនវាថាវាមានលក្ខខណ្ឌផងនោះបញ្ហាណាក្មួយអាមនុស្សនិយាយអត់យល់ចិត្តខ្លួនឯងហ្នឹងបញ្ហាណាវានិយាយមកផ្លេចអាយើងនៅយើងជាអ្នកស្ដាប់វាយើងយល់ពីចិត្តវាជាងអាសម័យខ្លួនវានិយាយទៀតមនុស្សហ្នឹងក្មួយអាមានការយល់ដឹងខុសគ្នាហ្នឹងណាពិបាករស់នៅជាមួយគ្នាមួយហើយក៏ប៉ុន្តែវាអាចនៅជាមួយគ្នាបានកាលណាយើងបញ្យល់ពីអ្វីដែលវាមិនយល់ហ្នឹងណាឲ្យវាយល់បានវាអាចយល់បានអាហ្នឹងនៅធូរណាអាចយើងបញ្យល់ឲ្យយល់អត់បានហ្នឹងណាយល់អត់បានហ្មងអាមួយវាយល់វាអត់យល់ដល់ពេលយើងបញ្យល់ទៅវាយល់បានអត់អីទេដល់ពេលអាមួយទៀតយើងបញ្យល់មិនក៏យល់មិនបានដែរក្នុងបញ្ហាហ្នឹងមួយអាហ្នឹងទាញគ្នាទៅវិញទៅមកហ្មងអាហ្នឹងសម្រាប់ចិត្តទៅត្រូវរស់នៅជាមួយមនុស្សអញ្ចឹងរងកម្មមកជីវិតឬយ៉ាងម៉េចរឿងស្នេហាមិនមែនជារឿងស្រួលហ្មងទេក្មួយពីពួកអីវាគៀកគ្នាណាស់ដោយត្បាល់កិនអញ្ចឹងណាបើសិនណាជាថ្មិញនឹងវាគៀកគ្នាណាស់ក្មួយចូលកូនគ្រោះទូចមួយក៏វាសគីដែរបើត្បាល់នឹងវានៅឃ្លាតគ្នាមកទឹកចូលអីក៏មិនណាអាមិត្តភាពធម្មតាអាគេខុសអីលើយើងគឺខុសលើអីលើគេវាមិនសូវអីទេដល់ពេលអប្តីប្រពន្ធវាគៀកគ្នាណាដល់ពេលរឿងអីមិនបន្តិចក៏វាសគីដែរណាដល់ពេលយើងមើលខុសជាត្រង់ទ្រាយធំទៅហើយនិយាយស្ដាប់គ្នាអត់បានអត់ចេះស្ដាប់ហេតុផលរឿងធំណាក្មួយរឿងអស់ហ្នឹងខ្ញុំដូចអត់មានអីសួរទៅមកពូចង់ដឹងប៉ុណ្ណឹងពូបាទអញ្ជើញបាទអរគុណច្រើនពូជម្រាបលាពូជំរាបលាលោកដោយសារតែពេលវេលាផ្សាយបន្តយើងចិត្តហើយអស់ម៉ោងសុំមួយទៀតកន្លះផ្ដល់ឱកាសឲ្យអ្នកចុងក្រោយអូខេបានជាសូមបញ្ចប់ការ call ទូរស័ព្ទចូលប៉ុណ្ណឹងហើយឃើញថាមានបងប្អូនយើងមានចំណាប់អារម្មណ៍ច្រើនក្នុងកម្មវិធីផ្សាយបន្តតាក់ទងរឿងបាត់ស្នេហានេះហើយយើងនឹងលៃលោករកពេលវេលាស័ក្តិសមណាមួយផ្សេងទៀតដើម្បីធ្វើកម្មវិធីផ្សាយបន្តពិសេសនេះដើម្បីឲ្យបងប្អូនជាពិសេសប្រិយមិត្តដែលមានបញ្ហាឬស្នេហានឹងមិនទាន់មានអ្នកណានិយាយឲ្យតំណងសោះឥឡូវយើងនឹងធ្វើការរៀបចំផ្សាយបន្តនៅលើក្រោយទៀតហើយបងប្អូនណាអត់តំណងទេមិនទាន់មានអ្នកណាមានវិបត្តិធ្ងន់ធ្ងរសោះយើងដោយសារតែពេលវេលាយើងអស់ហើយខ្ញុំសូមបញ្ចប់កម្មវិធីផ្សាយបន្តនៅក្នុងពេលនេះតែប៉ុណ្ណេះហើយចុងក្រោយសូមជម្រាបលានិងក្រាបថ្វាយបង្គំលា